listening to Radio Free Asia. The following program is in Khmer. នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរី នេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរ វិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិក បាទពីរដ្ឋធានី Washington ខ្ញុំបាទទីនសាការីយ៉ាសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់អាស៊ីសេរីទាំងអស់ជាទីគោរពរាប់អាន ខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារ 9 កើតខែបោះឆ្នាំរកានៅភាសាពុទ្ធសករាជ 2561 ត្រូវនៅថ្ងៃទី 26 ខែធ្នូគ្រិស្តសករាជ 2017 បាទជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់មាតិកាព័ត៌មានប្រចាំថ្ងៃ មន្ត្រីបក្សសង្គ្រោះជាតិខេត្តប៉ៃលិនទទូចឲ្យតុលាការពន្យាដោះស្រាយសំណុំរឿងក្រុមប្រឹក្សាឃុំសង្កាត់ឲ្យបានឆាប់ នេះវិភាគថាបើក្រសួងមហាផ្ទៃអនុវត្តច្បាប់មានស្តង់ដារតែមួយគឺអាចបណ្ដឹងរំលាយបកផុនពេជ្របានដោយសារគណៈបកនេះទទួលជំនួយពីប្រទេសចិនរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតបាទជាបន្តទៅនេះខ្ញុំបាទទីនសាការីយ៉ាសូមជូនព័ត៌មានពិស្ដាមន្ត្រីគណៈបកសង្គ្រោះជាតិនៅខេត្តប៉ៃលិនលើកឡើងថាសំណុំរឿងក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកប្រឆាំងម្នាក់នៅស្រុកសាលាក្រៅដែលកំពុងជាប់ឃុំក្នុងពន្ធនាគារនោះត្រូវបានតុលាការពន្យាពេលជំនុំជម្រះជាបន្តបន្ទាប់មន្ត្រីបកប្រឆាំងរូបនេះអះអាងថាការអស់បន្លាយពេលលើសំណុំរឿងនេះទំនងដោយសារជនត្រូវចោទមិនព្រមចោះចូលជាមួយគណៈបកប្រជាជនកម្ពុជាបាទលោកជាតិចំណានរាយការណ៍មន្ត្រីគណៈបកសង្គ្រោះជាតិខេត្តប៉ៃលិនទទូចឲ្យតុលាការទម្លាក់ការចោទប្រកាន់ហើយដោះលែងសមាជិកក្រុមប្រឹក្សាឃុំស្ទឹងកាច់លោកខុនសទ្ធីឲ្យមានសេរីភាពឡើងវិញដើម្បីឲ្យលោកបានជួបជុំប្រពន្ធកូនជួយរកប្រាក់ចំណូលដោះស្រាយជីវភាពគ្រួសារអនុប្រធានគណៈបកសង្គ្រោះជាតិខេត្តប៉ៃលិនលោកខឹមពុនឲ្យដឹងនៅថ្ងៃទី 26 ធ្នូថាចាប់តាំងពីតុលាការចោទប្រកាន់មកលើលោកខុនសទ្ធីកាលពីថ្ងៃទី 26 ខែតុលាមកតុលាការមិនបានបន្តនីតិវិធីលើសំណុំរឿងនេះទៅមុខទៀតឡើយលោកអះអាងទៀតថាកន្លងមកមានមន្ត្រីគណៈបកកណ្ដាលអំណាចជាច្រើនបានប្រាប់ទៅប្រពន្ធជនត្រូវចោទប្រសិនបើលោកខុនសទ្ធីចុះចូលជាមួយគណៈបកប្រជាជនកម្ពុជានោះរូបលោកនឹងអាចរួចទោសហើយបានចេញពីពន្ធនាគារក្នុងពេលឆាប់ៗប៉ុន្តែគាត់ដាច់ខាតគាត់មិនចុះចូលមិនអីចឹងគេនៅតែឃុំទុកដូចជាមិនឃើញមានកាត់ក្តីឬក៏ដោះស្រាយយ៉ាងណានោះមិនទាន់ឃើញមាននិយាយរួមចាប់មនុស្សយកទៅផ្អាប់ចោលតែម្ដងខ្ញុំគិតថាពាក្យដែលគាត់និយាយហ្នឹងក៏មិនមានអីធ្ងន់ធ្ងរអីឬក៏បទល្មើសចោទប្រកាន់អីហ្នឹងមើលទៅដូចជាមិនមានប៉ុន្តែដល់ពេលដំណោះស្រាយវាអត់មានដែរចឹងខ្ញុំមិនយល់ខ្ញុំគិតថាប្រហែលជាមិនមែនជារឿងឆ្លងច្បាប់អាចជារឿងហេតុផលនយោបាយនឹងច្រើនជាងលោកខុនសទ្ធីត្រូវចាប់ខ្លួនបន្ទាប់ពីលោកបានបង្ហោះសារជាវីដេអូថាលោកមិនចង់បានប្រាក់ខែ 57,000 រៀលនោះទេហើយបើទោះបីជាប្រាក់ខែ $50,000 ទៀតក៏លោកមិនលក់ឧត្តមគតិដែរលោកខំពុនអះអាងថាការចាប់ខ្លួននេះសមត្ថកិច្ចគ្មានដីកាតុលាការទេម្យ៉ាងទៀតក៏ពុំបានបញ្ជាក់អំពីមូលហេតុនៃការចាប់ខ្លួននោះដែរចំណែកប្រពន្ធជនត្រូវចោទអ្នកស្រីលុនសាមុតអះអាងថាកាលពីស្វាមីអ្នកស្រីជាប់ពន្ធនាគារប្រមាណកន្លះខែមកគឺពិតជាមានមន្ត្រីពន្ធនាគារបានប្រាប់អ្នកស្រីថាប្រសិនបើស្វាមីរបស់អ្នកស្រីចុះចូលគណៈបកប្រជាជនកម្ពុជាគាត់នឹងត្រូវបានដោះលែងយ៉ាងយូរមួយសប្តាហ៍គាត់នឹងគ្រាន់តែជាស្ពានទេមានអ្នកដទៃទៀតដែលអ្នកមកប្រាប់គាត់ឲ្យទៅប្រាប់ប្តីខ្ញុំតអញ្ចឹងណាចាប្រាប់ថាបើសិនជាគាត់ចុះចូលហ្នឹងគឺមួយសប្តាហ៍ហ្នឹងផ្លេងគាត់ហើយអត់គាត់ទៅគឺយើងបាក់តើការមើលថែកូនជូនកូនទៅសាលានឹងជួយការរកចំណូលចូលប្រចាំថ្ងៃអីហ្នឹងអាស៊ីសេរីពុំទាន់អាចរកប្រភពតាក់ទងនឹងអ្នកនាំពាក្យសាលាដំបងខេត្តប៉ៃលិននិងប្រធានពន្ធនាគារខេត្តនេះដើម្បីសូមអត្ថាធិប្បាយបន្ថែមជុំវិញបញ្ហានេះបានទេនៅថ្ងៃទី 26 ធ្នូនេះទោះជាយ៉ាងណាក្តីមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកនៅខេត្តបាត់ដំបងលោកយិនមេងលីមានប្រសាសន៍ថាតុលាការមានសិទ្ធិក្នុងការពន្យាពេលសាកសួរជនត្រូវចោទបានទៅតាមការជាក់ស្ដែងក៏ប៉ុន្តែលោកអះអាងថាប្រសិនបើតុលាការបង្កកសំណុំរឿងរបស់បុគ្គលណាម្នាក់ទុកចោលដោយមិនបានចាត់ការតាមនីតិវិធីច្បាប់គឺជាទង្វើខុសច្បាប់ចំណែកយកបញ្ហានយោបាយយកមកលោកឡំថាបើអ្នកឯងចុះចូលឬក៏យកចុះចូលជាមួយខ្ញុំនឹងឲ្យអ្នកឯងរួចខ្លួនអីហ្នឹងអានោះគឺជារឿងមួយការច្បាប់ជារឿងមួយដែលខុសពីនីតិវិធីអញ្ចឹងពាក់ព័ន្ធនឹងបញ្ហាបទល្មើសគឺចៅក្រមគាត់ត្រូវតែសម្រេចដោយផ្អែកទៅលើមូលដ្ឋាนនៃច្បាប់បាទมันអាចផ្អែកទៅលើមូលដ្ឋាននៃបញ្ហានយោបាយទេសមាជិកក្រុមប្រឹក្សាឃុំស្ទឹងកាច់ស្រុកសាលាក្រៅលោកខុនសទ្ធីត្រូវបានប៉ូលីសនៃស្នងការនគរបាលខេត្តប៉ៃលិនចាប់ខ្លួនកាលពីរសៀលថ្ងៃទី 24 ខែតុលា
ហើយត្រូវបានចៅក្រមស៊ើបសួរនៃតុលាការខេត្តបាត់ដំបងឃុំខ្លួនកាលពីថ្ងៃទី26 ខែតុលាឆ្នាំ 2017 ក្រោមបទចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងប្រមាថអ្នករាជការសាធារណៈខ្ញុំបាទជាតិចំណានអាស៊ីសេរី Washington បាទលោកនាងជាទីមេត្រីមេធាវីការពារក្តីឲ្យអតីតនាយកព័ត៌មានអាស៊ីសេរីពីរូបក្រុងប្តឹងសារទុកនិងសាលដីកាសម្រាប់បដិសេធមិនឲ្យកូនក្តីរបស់លោកនៅក្រៅឃុំជាបណ្ដោះអាសន្ននៅដើមសប្តាហ៍ក្រោយនេះលោកមេធាវីកែវនីការពារក្តីឲ្យលោកអ៊ុនឈិននិងលោកយៀងសុធិរិនបានឲ្យដឹងថាក្រុមរក្សាជំនុំជម្រះសាលាឧទ្ធរនៅព្រឹកថ្ងៃអង្គារទី26 ខែធ្នូនេះបានសម្រេចបដិសេធពាក្យសុំនៅក្រៅឃុំរបស់លោកដោយតម្កល់ដីកាសម្រេចឃុំខ្លួនរបស់សាលាដំបងរាជធានីភ្នំពេញទុកជាបានការដដែលដោយលើកមូលហេតុថារឿងក្តីនេះកំពុងស្ថិតនៅក្នុងការស៊ើបអង្កេតអតីតនាយកព័ត៌មានអាស៊ីសេរីត្រូវបានតំណាងអាយកាអមសាលាដំបងរាជធានីភ្នំពេញចោទប្រកាន់ពីបទលួចផលិតព័ត៌មានបញ្ជូនមករដ្ឋធានីវ៉ាស៊ីនតោនតាមមាត្រា445នៃក្រមព្រហ្មទណ្ឌអ្នកទាំងពីរអាចប្រឈមមុខជាប់ពន្ធនាគារពី7ឆ្នាំទៅ15ឆ្នាំលោកកែវនេះបញ្ជាក់ថាមូលហេតុនេះលោកមិនអាចទទួលយកការសម្រេចរបស់តុលាការបានទេដោយហេតុថាកូនក្តីរបស់លោកមិនបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់នេះឡើយហើយគ្មានហេតុផលណាមួយដែលត្រូវតុលាការបន្តឃុំខ្លួនកូនក្តីរបស់លោកទាល់តែសោះដោយសារតែគោលការណ៍ច្បាប់ជនត្រូវចោទត្រូវតែមានសេរីភាពហើយកូនក្តីរបស់លោកនៅក្រៅឃុំនឹងមិនបង្កសម្ដាប់ធ្នាប់សាធារណៈឲ្យមានការច្របូកច្របល់នោះឡើយលោកកែវនេះបានឲ្យដឹងទៀតថាកូនក្តីទាំងពីររបស់លោកបានលើកមូលហេតុថាពួកគាត់មិនបានប្រព្រឹត្តបទល្មើសបញ្ជូនព័ត៌មានសម្ងាត់របស់ជាតិទៅឲ្យបរទេសណាឡើយព្រោះកាលនៅធ្វើការឲ្យវិទ្យុអាស៊ីសេរីពួកគាត់រាយការណ៍ព័ត៌មានពាក់ព័ន្ធនឹងបញ្ហាដីធ្លីសង្គមដែលច្បាប់មិនបានហាមឃាត់ឡើយពួកគាត់ក៏បានសន្យាថានឹងមិនគេចវេះទៅណាឡើយដោយនឹងចូលឆ្លើយបំភ្លឺតាមការកោះហៅរបស់តុលាការគ្រប់ពេលហើយពួកគាត់ក៏បានប្រកុលលិខិតឆ្លងដែនឲ្យតុលាការអស់ហើយដែរកាលពីថ្ងៃច័ន្ទទី25ធ្នូម្សិលមិញនេះលោកអ៊ុនឈិននិងលោកយៀងសុធិរិនក៏បានចូលបំភ្លឺតាមការកោះហៅរបស់សាលាដំបងរាជធានីភ្នំពេញផងដែរជុំវិញការចោទប្រកាន់បញ្ជូនព័ត៌មានឲ្យបរទេសនេះអ្នកច្បាប់ជាតិនិងអន្តរជាតិអះអាងថាការចោទប្រកាន់លើអតីតនាយកព័ត៌មានអាស៊ីសេរីគឺជាការចោទប្រកាន់គ្មានមូលហេតុគ្មានមូលដ្ឋាននិងអយុត្តិធម៌ដោយទាមទារឲ្យដោះលែងអ្នកទាំងពីរជាបន្ទាន់ដោយគ្មានលក្ខខណ្ឌមកទល់ថ្ងៃអង្គារទី26ធ្នូនេះចូលថ្ងៃទី43ហើយដែលតុលាការបានឃាត់ខ្លួននិងឃុំខ្លួនអ្នកទាំងពីរបាទលោកនាងជាទីមេត្រីអ្នកវិភាគនយោបាយនិងសង្គមស៊ីវិលមើលឃើញថាសំណើរបស់ទ្រង់នរោត្តម រណរដ្ឋដែលបានស្នើសុំរដ្ឋាភិបាលចិនផ្ដល់ជំនួយដល់គណៈបកហ្វុនស៊ិនពេជ្រនោះមិនអាចធ្វើឲ្យគណៈបកមួយនេះចំណេញប្រជាប្រិយភាពនោះទេផ្ទុយទៅវិញការសុំជំនួយពីប្រទេសចិននឹងធ្វើឲ្យគណៈបកហ្វុនស៊ិនពេជ្រប្រឈមនឹងការអនុវត្តផ្លូវច្បាប់ដែលសំណើនេះបានប្រឆាំងទៅនឹងច្បាប់គណៈបកនយោបាយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបដិផ្ដាំគំនិតបង្កើតឡើងដើម្បីដាក់សម្ពាធដល់គណៈបកប្រឆាំងកន្លងមកនោះបាទលោកមានរិទ្ធរាយការណ៍លោកបណ្ឌិតមាននេះវិភាគថាប្រសិនបើរដ្ឋាភិបាលកម្ពុជាអនុវត្តច្បាប់ឲ្យមានស្តង់ដារតែមួយគឺក្រសួងមហាផ្ទៃមិនចាំបាច់ស៊ើបអង្កេតនោះទេហើយអាចដាក់ពាក្យបណ្ដឹងទៅតុលាការកំពូលបានក្នុងករណីគណៈបកហ្វុនស៊ិនពេជ្របានទទួលជំនួយពីប្រទេសចិនមែននោះនៅស្តង់ដារ2ស្តង់ដារតែមួយដល់ស្តង់ដារ2អានេះមានចំណុចទៅតាមតាមនៅស៊ើបអង្កេតនេះចិនក៏គេប្រាប់ថាចិនហើយហ្វុនស៊ិនពេជ្រក៏បានសុំពេញមកពេញបានជាសាធារណៈដែរបើស៊ើបអង្កេតទៅនេះតែគេឆ្លៃចាប់ថាចង់ខុសច្បាប់ហើយយកមកដាក់មកវាគឺតែខុសហ្មងបាទប្រធានគណៈបកហ្វុនស៊ិនពេជ្រគឺទ្រង់នរោត្តម រណរដ្ឋកាលពីថ្ងៃទី25ខែធ្នូបានដាក់សំណើទៅកាន់លោកវ៉ាងវៃគួងប្រធានវិទ្យាស្ថានវិទ្យាសាស្ត្រសង្គមនៃសាធារណរដ្ឋប្រជាមានិតចិនឲ្យជួយដល់គណៈបកហ្វុនស៊ិនពេជ្រដោយសារតែទ្រង់អះអាងថាគណៈបកហ្វុនស៊ិនពេជ្រជាគណៈបកធំទី2ហើយជាគណៈបកក្រគ្មានអ្វីសោះទ្រង់នរោត្តម រណរដ្ឋអះអាងថាភាគីចិនបានសន្យាយកសំណើសុំរបស់ព្រះអង្គទៅរាយការណ៍ជូនប្រធានាធិបតីចិនលោកស៊ីជីនពីងទ្រង់នរោត្តម រណរដ្ឋឲ្យដឹងទៀតថាភាគីចិនបានជួយគណៈបកហ្វុនស៊ិនពេជ្រជាយូរមកហើយនឹងបន្តជួយជាបន្តទៅទៀតខ្ញុំបានស្នើថាប្រទេសចិនដែលបានជួយដល់យើងខ្ញុំហើយការពិតយើងខ្ញុំខ្លាយទៅជាគណៈបកទី2មែនក៏ប៉ុន្តែវាក្រជាងគេទៅហ្មងវាគ្មានអីសោះមកហើយចិនចុងបង្ហាញនេះគាត់នឹងថាគាត់ចាំរាយការណ៍ជូនឲ្យដល់ស៊ីស៊ីនពីងហើយគាត់នឹងបន្តនៅជំនួយដែលគាត់ធ្លាប់បានផ្ដល់ឲ្យមកជំនឿពេជ្រតទៅទៀតឡងមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែន
បានចេញមុខប្រឆាំងដាច់ខាតចំពោះគណៈបកណាដែលទទួលជំនួយឬហិរញ្ញវត្ថុពីបរទេសលោកហ៊ុនសែនបានហៅការទទួលយកជំនួយទាំងនោះថាជាការលក់ក្បាលបំរើឲ្យបរទេសហេតុដូច្នេះលោកហ៊ុនសែនបានបង្កើតច្បាប់ដើម្បីប្រឆាំងការទទួលជំនួយពីបរទេសសម្រាប់គ្រប់គណៈបកនយោបាយទាំងអស់ច្បាប់នោះហើយដែលបានបើកផ្លូវឲ្យគណៈបកហ៊ុនស៊ិនប៉ិចរបស់ទ្រង់នរោត្តម រណរដ្ឋឆ្លៀតបានឱកាសប្រមូលយកអាសនៈរបស់គណៈបកសង្គ្រោះជាតិទាំងនៅរដ្ឋសភានិងនៅថ្នាក់ក្រោមជាតិលោកបណ្ឌិតមាសនេះបានប្រៀបធៀបវិធានការលើករណីទ្រង់នរោត្តម រណរដ្ឋប្រកាសសុំជំនួយពីប្រទេសចិននិងបទចោទប្រកាន់លើប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាដែលរដ្ឋាភិបាលចោទថាទទួលយកជំនួយពីសហរដ្ឋអាមេរិកនោះថាអាចជាការអនុវត្តច្បាប់មានស្តង់ដារ2លោកបណ្ឌិតមាសនេះចង់ឲ្យដឹងថាហេតុអ្វីបានជាគណៈបកហ៊ុនស៊ិនប៉ិចអាចទទួលជំនួយពីប្រទេសចិនបានដោយគ្មានបញ្ហាច្បាប់ស្តីពីវិសោធនកម្មច្បាប់គណៈបកនយោបាយមាត្រា29ថ្មីចែងថាគណៈបកនយោបាយត្រូវបានហាមឃាត់មិនឲ្យទទួលវិភាគទានទោះជារូបភាពបែបណាក៏ដោយពីស្ថាប័នបរទេសក្រុមហ៊ុនបរទេសជនបរទេសឬអង្គការដែលមានប្រភពហិរញ្ញប្បទានពីបរទេសក្នុងករណីល្មើសច្បាប់មាត្រា38ថ្មីចែងអំពីទោសទណ្ឌថាក្រសួងមហាផ្ទៃអាចប្រមានវិធានការផ្អាកសកម្មភាពគណៈបកនយោបាយជាបណ្ដោះអាសន្នឬករណីធ្ងន់ធ្ងរអាចប្តឹងសុំរំលាយគណៈបកនយោបាយបានទន្ទឹមនឹងនេះប្រព័ន្ធផ្សព្វផ្សាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី25ខែធ្នូបានចុះផ្សាយថាទ្រង់នរោត្តម រណរដ្ឋអះអាងថាប្រទេសចិននឹងនៅតែបន្តផ្ដល់ជំនួយដល់គណៈបករាជានិយមហ៊ុនស៊ិនប៉ិចជាបន្តបន្ទាប់ទៀតតាក់ទងបញ្ហានេះនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមលោកសនជ័យយល់ថាបើករណីដែលទ្រង់នរោត្តម រណរដ្ឋជាប្រធានគណៈបកបានចេញប្រភពប្រកាសរួចហើយក្រសួងមហាផ្ទៃគួរតែបានដឹងហើយចំណែកវិធានការយ៉ាងណានោះលោកមិនអាចសន្និដ្ឋានបានទេដោយរងចាំមើលចំណាត់ការផ្នែកច្បាប់របស់ក្រសួងមហាផ្ទៃប្រធានគណៈបកពីប្រកាសទាំងហើយយើងគិតថាក្រសួងមហាផ្ទៃទីបានទៅរឿងហ្នឹងហើយរឿងផ្លូវច្បាប់យ៉ាងណានោះគឺថាចាំមើលពេលក្រោយទៀតសម្រាប់លោកបណ្ឌិតមាសនេះវិញមើលឃើញថាគណៈបកហ៊ុនស៊ិនប៉ិចអាចនឹងគ្មានរឿងអ្វីកើតឡើងប្រសិនបើរដ្ឋាភិបាលអនុវត្តច្បាប់មានស្តង់ដារ2ខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាយកជាទីមេត្រីនៅក្រៅពេលដែលប្រទេសមហាអំណាចមួយចំនួនបានថ្កោលទោសរដ្ឋាភិបាលពាក់ព័ន្ធនឹងការរំលាយគណៈបកសង្គ្រោះជាតិនិងស្ថានភាពនយោបាយបច្ចុប្បន្ននេះកន្លងមកគឺឥឡូវនេះឃើញថាប្រទេសជប៉ុនសម្ដែងការព្រួយបារម្ភអំពីការរំលាយគណៈបកប្រឆាំងនឹងស្ថានភាពនយោបាយបច្ចុប្បន្ននៅកម្ពុជាតាមរយៈបទសម្ភាសន៍មួយជាមួយវិទ្យុសំឡេងសារអាមេរិកកាលពីពេលថ្មីនេះឯកអគ្គរដ្ឋទូតជប៉ុនប្រចាំនៅកម្ពុជាលោកអ៊ីដេអ៊ីសាហេរ៉ូណូហូរីណេអូជីបញ្ជាក់ថាប្រទេសជប៉ុនព្រួយបារម្ភដោយសារគណៈបកសង្គ្រោះជាតិដែលបានរំលាយនោះជាគណៈបកប្រឆាំងមួយដែលទទួលបានការគាំទ្រយ៉ាងច្រើនពីប្រជាពលរដ្ឋម្ចាស់ឆ្នោតកាលពីពេលបោះឆ្នោតកន្លងមកលោកអគ្គរដ្ឋទូតជប៉ុនរូបនេះបន្តថារដ្ឋាភិបាលជប៉ុនសម្ដែងការព្រួយបារម្ភដោយផ្ទាល់តាមរយៈជំនួបរវាងមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសជប៉ុនជាមួយរដ្ឋមន្ត្រីការបរទេសកម្ពុជាកាលពីខែតុលាកន្លងទៅរដ្ឋាភិបាលជប៉ុនជំរុញឲ្យអ្នកនយោបាយខ្មែរប្រឹងប្រែងរកដំណោះស្រាយក្នុងរង្វង់ខ្មែរគ្នាឯងនិងជំរុញឲ្យរដ្ឋាភិបាលកម្ពុជាធ្វើយ៉ាងណាបង្កបរិយាកាសឲ្យការបោះឆ្នោតជាតិខាងមុខមានភាពសមស្របមួយដើម្បីអាចឲ្យប្រជាពលរដ្ឋខ្មែរអាចបញ្ចេញឆន្ទៈពិតប្រាកដរបស់ពួកគេបានលោកអគ្គរដ្ឋទូតជប៉ុនអ៊ីដេហ៊ីសាហូរីណូអូជីសង្កត់ធ្ងន់ថាដើម្បីឲ្យការបោះឆ្នោតមួយប្រព្រឹត្តទៅបានដោយសេរីត្រឹមត្រូវនិងយុត្តិធម៌គឺទាល់តែមានការបើកទូលាយឲ្យមានការចូលរួមពីគ្រប់ភាគីដែលពាក់ព័ន្ធទាំងអស់រួមមានគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងរដ្ឋាភិបាលជប៉ុននឹងនៅតែបន្តតាមដានស្ថានភាពនយោបាយនេះយ៉ាងយកចិត្តទុកដាក់និងបន្តផ្ដល់ការលើកទឹកចិត្តដល់គ្រប់ភាគីពាក់ព័ន្ធអាស៊ីសេរីមិនអាចសុំការបំភ្លឺពីមន្ត្រីនាំពាក្យលោកផៃស៊ីផាននៃមន្ត្រីនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីនៅឡើយបានទេនៅថ្ងៃនេះដោយសារទូរស័ព្ទចូលតែគ្មានអ្នកទទួលប្រទេសជប៉ុនជាប្រទេសផ្ដល់ជំនួយដ៏ធំមួយរបស់កម្ពុជាជំនួយផ្នែកអភិវឌ្ឍរបស់ជប៉ុនរួមមានផ្នែកទឹកស្អាតសុខភាពមាតានិងទារកវិស័យអប់រំដឹកជញ្ជូនកសិកម្មការបោះសម្អាតគ្រាប់មីនការពង្រឹងផ្នែកការវិនិយោគការពង្រឹងផ្នែកប្រព័ន្ធច្បាប់ការកែតម្រង់ផ្នែកការបោះឆ្នោតអភិវឌ្ឍធនធានមនុស្សនិងសាលាក្តីខ្មែរក្រហមជាដើម
សហគមន៍អន្តរជាតិដែលជាប្រទេសដែលចូលរួមយ៉ាងច្រើនដល់ការអភិវឌ្ឍរបស់កម្ពុជាសុទ្ធតែបានសម្ដែងការព្រួយបារម្ភអំពីស្ថានភាពធ្វើទុកបុកម្នេញលើគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជាដែលជាផ្នែកមួយដ៏សំខាន់និងមិនអាចខ្វះបានក្នុងដំណើរការប្រជាធិបតេយ្យសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបសុទ្ធតែបានព្រមានដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើរដ្ឋាភិបាលកម្ពុជាប្រសិនបើរដ្ឋាភិបាលលហ៊ុនសែននៅតែមិនព្រមស្ដារស្ថានភាពបច្ចុប្បន្នឲ្យមានភាពល្អប្រសើរឡើងវិញនោះបាទលោកនាងជាទីមេត្រីមន្ត្រីអង្គការសង្គមស៊ីវិលដែលធ្វើការពាក់ព័ន្ធនឹងធនធានព្រៃឈើមើលឃើញថារដ្ឋាភិបាលបរាជ័យក្នុងការអនុវត្តច្បាប់ទៅលើក្រុមអក្រិតជនព្រៃឈើធំជំវិញករណីការកាប់បំផ្លាញព្រៃឈើការរត់ពន្ធនិងស្តុកទុកឈើខុសច្បាប់មានការលើកឡើងបែបនេះពីព្រោះជិត2ឆ្នាំទៅហើយសំណុំរឿងក្តីអក្រិតកម្មព្រៃឈើដែលគណៈកម្មាធិការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើបញ្ជូនទៅតុលាការកន្លងមកនោះគឺបាត់ដំណឹងសូន្យឈឹងចំណែកឯបទល្មើសកាប់ព្រៃឈើនិងនាំឈើចេញទៅក្រៅប្រទេសនៅតែបន្តកើតមានយ៉ាងខ្លាំងឡើងដដែលនៅពេលបច្ចុប្បន្នបាទលោកតាំងសារដារាយការណ៍មន្ត្រីសង្គមស៊ីវិលយល់ថាការមិនអើពើចំពោះសំណុំរឿងអ ுக ្រិតកម្មព្រៃឈើដែលបង្កឡើងដោយមន្ត្រីអង្គការធំគឺបណ្ដាលឲ្យពលរដ្ឋកាន់តែបាត់បង់ជំនឿទុកចិត្តលើប្រព័ន្ធតុលាការថែមទៀតបន្ថែមពីនេះបង្ហាញថាចំណាត់ការរបស់មន្ត្រីនគរបាលយុតិធធគឺគ្មានប្រសិទ្ធភាពតែម្ដងជាក់ស្ដែងសកម្មភាពរត់ពន្ធឈើដោយខុសច្បាប់ទាំងក្នុងប្រទេសនិងចេញទៅក្រៅប្រទេសនៅតែកើតមានឥតឈប់ឈរបើទោះបីជារាជរដ្ឋាភិបាលបដិញ្ញាទប់ស្កាត់មិនឲ្យមានយ៉ាងណាក៏ដោយនោះមន្ត្រីខាងផ្នែកពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមការពារសិទ្ធិមនុស្សអាត6លោកប៉ែនប៊ុនណាមានប្រសាសន៍ថានៅពេលដែលរដ្ឋាភិបាលបង្កើតគណៈកម្មាធិការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើឡើងប្រជាសហគមន៍ព្រមទាំងសង្គមស៊ីវិលអបអរសាទរដោយសង្ឃឹមថានឹងត្រូវសមត្ថកិច្ចចាប់ខ្លួនយកមកផ្ដន្ទាទោសប៉ុន្តែផ្ទុយពីការរំពឹងទុកក្រុមអង្គការមន្ត្រីអាជ្ញាធរក្រាក់មួយចំនួនដែលប្រមុខរាជរដ្ឋាភិបាលធ្លាប់លើកចំឈ្មោះមិនត្រូវបានចាប់ខ្លួននោះឡើយលោកប៉ែនប៊ុនណាបញ្ជាក់ថាករណីនេះបង្កើតជាវប្បធម៌នីតិរដ្ឋភាពតែម្ដងបើយើងនិយាយទៅវាជាវប្បធម៌នីតិរដ្ឋភាពទៅមិនត្រឹមនីតិរដ្ឋភាពវាជាវប្បធម៌នីតិរដ្ឋភាពតែយើងគិតថាវាជាអំពើពុករលួយជាប្រព័ន្ធបាទវប្បធម៌នីតិរដ្ឋភាពបូកអំពើពុករលួយជាប្រព័ន្ធដែលធ្វើឲ្យការចេញបញ្ជាឬមួយការដាក់បញ្ជាទៅឲ្យមន្ត្រីកោបាលយុត្តិធម៌ក្នុងការបង្ក្រាបបទល្មើសអីមួយហ្នឹងគឺថាគ្មានសិទ្ធិភាពមានន័យថាឥឡូវហ្នឹងដល់ថ្នាក់រដ្ឋាភិបាលយើងនិយាយច្រើនពេកទៅបញ្ជាច្រើនពេកទៅគ្មានវិណាធ្វើទៀតបាទមានន័យថាអ្នកទាំងអស់ហ្នឹងគឺថាចាំតែមានបញ្ជាមករកបានច្រើនជាងអត់បញ្ជាទៀតកាលពីខែមករាឆ្នាំ2016រាជរដ្ឋាភិបាលសម្រេចបង្កើតគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើឡើងគឺដើម្បីទប់ស្កាត់និងបង្ក្រាបសកម្មភាពកាប់ឈើការនាំចេញឈើទៅក្រៅប្រទេសដោយខុសច្បាប់និងបទល្មើសព្រៃឈើផ្សេងទៀតនៅភាគឦសានប៉ុន្តែក្រោយមកបានពង្រីកវិសាលភាពការងាររបស់ខ្លួននៅទូទាំងប្រទេសកាលពីថ្ងៃទី18ខែមេសាឆ្នាំ2016គណៈកម្មាធិការជាតិមួយនេះបានបញ្ជូនរបាយការណ៍របស់ខ្លួនទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយបញ្ជាក់ថាចាប់បានឈើខុសច្បាប់ជាង 70000 ម៉ែត្រគីបនិងប្តឹងឈ្មោះរកស៊ីចំនួន57ករណីទៅតុលាការលោកហ៊ុនសែនក៏ធ្លាប់បានលើកចំឈ្មោះអុកញ៉ា2នាក់ដែលគេដឹងថាសកម្មក្នុងមុខរបរជួញដូរឈើប្រណិតក្នុងទឹកដីភូមិភាគឦសាននៃប្រទេសកម្ពុជាទៅប្រទេសវៀតណាមគឺអុកញ៉ាលឹមប៊ុនណាហៅខ្នានិងអុកញ៉ាសឹងសំអល់ដែលគេដឹងថាកន្លងមកពួកគេជាដៃជើងរបស់អុកញ៉ាទ្រីភិបមិនតែប៉ុណ្ណោះក៏មានអុកញ៉ានិងមន្ត្រីនគរបាលយុត្តិធម៌ជាច្រើនផ្សេងទៀតដែលមានឈ្មោះក្នុងពាក្យបណ្ដឹងរបស់គណៈកម្មការមួយនេះប៉ុន្តែជិត2ឆ្នាំមកហើយសំណុំរឿងក្តីទាំងនោះស្ងាត់បាត់សូន្យឈឹងរីឯបទល្មើសរត់ពន្ធឈើចេញទៅក្រៅប្រទេសក៏កាន់តែកើនឡើងហើយឈ្មោះអុកញ៉ាទាំងនោះគឺនៅតែមាននៅលើអត្ថបទកាសែតក្នុងស្រុកដដែលកន្លងមកអ្នកនាំពាក្យគណៈកម្មាធិការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើនិងជាអ្នកនាំពាក្យឲ្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសផងលោកសេងហ៊ីតែងលើកឡើងអំពីកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួននិងការបដិញ្ញាស្រាវជ្រាវរុករកអ្នកពាក់ព័ន្ធយកមកផ្ដន្ទាទោសតាមផ្លូវច្បាប់លោកថែមទាំងបញ្ជាក់រាល់សំណុំរឿងទាំងឡាយដែលខាងលោកប្រមូលបានគឺបញ្ជូនទៅតុលាការដើម្បីចាត់វិធានការបន្តយ៉ាងនេះក្តីស្ថាប័នតុលាការតាមបណ្ដាខេត្តមួយចំនួននៅភូមិភាគឦសានដែលវិទ្យុអាស៊ីសេរីតាក់ទងកន្លងមកសុទ្ធតែមិនអាចបញ្ជាក់បានទេជុំវិញដំណើរសំណុំរឿងក្តីទាំងនេះលោកប៉ែនប៊ុនណាអះអាងថាបទល្មើសព្រៃឈើនិងការរត់ពន្ធឈើដោយខុសច្បាប់ចេញទៅប្រទេសវៀតណាមគឺមិនអាចថយចុះឡើយប៉ុន្តែកើនឡើងទៅវិញហើយមិនយូរទេវាសនាព្រៃឈើជាពិសេសឈើធំនិងប្រភេទឈើប្រណិតនៅក្នុងប្រទេសកម្ពុជានឹងលែងមានតែម្ដង
សិនជាយើងដល់ជារដ្ឋឲ្យគាត់លោកយល់ដឹងថាលោកក៏មានអំណាចខាងផ្លូវច្បាប់ក្នុងការដាក់បណ្ដឹងដែរអញ្ចឹងយើងធ្វើយុទ្ធនាការដាក់បណ្ដឹងឲ្យបានរាប់ពាន់ទៅពីព្រោះយើងឃើញបទល្មើសព្រៃឈើច្រើនណាស់ដែលមិនទាន់ផុតអាជ្ញាយុកាលអញ្ចឹងប្រជាពលរដ្ឋយើងរួមទាំងជាមួយនឹងអង្គការការរដ្ឋាភិបាលអ្នកច្បាប់នេះគួរតែរួមគ្នាដាក់បណ្ដឹងឲ្យបានច្រើនដើម្បីដាក់ទម្ងន់ទៅស្ថាប័នតុលាការដើម្បីលោកចាត់វិធានការអញ្ចឹងណាបាទពីព្រោះនៅក្នុងផ្លូវច្បាប់មន្ត្រីនគរបាលយុត្តិធម៌ឬក៏អ្នករាជការសាធារណៈឬពលរដ្ឋទទួលអំណាចដល់ការបោះឆ្នោតដែលលោកដឹងថាមានបទល្មើសបច្ឆិមឬកាត់កើតឡើងហើយលោកមិនដាក់បណ្ដឹងបរិហាគឺលោកត្រូវមានទោសជាប់ពន្ធនាគារពី1ឆ្នាំទៅ3ឆ្នាំកាលពីថ្ងៃទី28ខែឧសភាឆ្នាំ2017អង្គការទីភ្នាក់ងារស៊ើបអង្កេតបរិស្ថានអន្តរជាតិដែលហៅកាត់ថា EIA បានផ្សាយរបាយការណ៍ជនល្មើសមុខដដែលហើយក្រុមអ្នកស៊ើបអង្កេតបានរកឃើញថាឈើប្រមូលបាន 30,000 ម៉ែត្រគីបត្រូវបានអាជ្ញាធរវៀតណាមនាំចូលពីប្រទេសកម្ពុជាដែលគេកាប់ពីតំបន់ព្រៃអភិរក្សកម្ពុជាចន្លោះពីខែវិច្ឆិកាឆ្នាំ2016ដល់ខែមិនិនាឆ្នាំ2017អង្គការដដែលនេះរកឃើញថាគ្រាន់តែពីខែមករាឆ្នាំ2016ដល់ត្រឹមខែមិនិនាឆ្នាំ2017មន្ត្រីគយវៀតណាមបានកត់ត្រាឯកសារពន្ធគយលើការនាំឈើនិងគ្រឿងធ្វើអំពីឈើចេញពីប្រទេសកម្ពុជាទៅកាន់ប្រទេសវៀតណាមមានទឹកប្រាក់រហូតដល់$300 លានសហរដ្ឋអាមេរិកទីភ្នាក់ងារមួយនេះក៏បានចោទមន្ត្រីអាជ្ញាធរនៃប្រទេសទាំងពីរថាបានយកលុយសំណូករាប់លាន$សហរដ្ឋអាមេរិកពីឈ្មួញឈើជាថ្នូរទៅនឹងការបើកផ្លូវឲ្យកាប់ឈើនិងជួញដូរឈើខុសច្បាប់ជាងនេះទៅទៀតអង្គការអន្តរជាតិមួយឈ្មោះ Forest Trend ដែលទទួលបានទិន្នន័យពីគយវៀតណាមស្ដីអំពីការនាំឈើចេញពីប្រទេសកម្ពុជាបង្ហាញថារយៈពេលឆមាសទី1ដើមឆ្នាំ2017ឈើដែលនាំចូលពីប្រទេសកម្ពុជាគឺមានចំនួនជាង300,000 ម៉ែត្រគូបនិងមានតម្លៃ$100 លានសហរដ្ឋអាមេរិកប៉ុន្តែរបាយការណ៍ទាំងនេះក្រសួងបរិស្ថានបានបដិសេធជានិច្ចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បរាជ័យក្នុងការសច្ចាថានឹងកាត់កខ្លួនឯងចោលប្រសិនបើទប់ស្កាត់បទល្មើសព្រៃឈើមិនបានប៉ុន្តែបទល្មើសព្រៃឈើនៅតែកើតមានដដែលកាលពីខែសីហាក្នុងវេទិកាជាតិលើកទី2ស្ដីពីកិច្ចការពារនិងអភិរក្សធនធានធម្មជាតិលោកហ៊ុនសែនលើកឡើងថាការកាប់បំផ្លាញព្រៃឈើណាមួយគឺមិនខុសពីកាប់ក្បាលរបស់លោកនោះឡើយហើយលោកស្អប់បំផុតអ្នកដែលកាប់បំផ្លាញព្រៃឈើទាំងនោះទៀតផងលោកអះអាងថារាល់កិច្ចប្រជុំគណៈបកម្ដងលោកតែងរំលឹកដល់មន្ត្រីរបស់ខ្លួនមិនត្រូវអត់ឱនចំពោះជនណាដែលប្រព្រឹត្តអំពើអនាធិបតេយ្យទាំងនេះបានឡើយបើទោះបីជាអ្នកនោះមានឋានៈអ្វីក៏ដោយអ្នកសម្របសម្រួលលេខាធិការដ្ឋានបណ្ដាញការពារព្រៃឡង់លោកសេងសុកហេងក៏សម្គាល់ថាវិធានការរបស់រាជរដ្ឋាភិបាលជុំវិញការទប់ស្កាត់បទល្មើសព្រៃឈើគឺមិនបានយូរអង្វែងនោះទេហើយក៏មិនមានប្រសិទ្ធភាពនោះដែរចំណែកវិធានការផ្លូវច្បាប់វិញគឺមានប្រសិទ្ធភាពចំពោះតែក្រុមជនល្មើសតូចតាចប្រជាពលរដ្ឋទុនខ្សោយគ្មានខ្នងនិងគ្មានបកពួកធំតែប៉ុណ្ណោះទៅវិញបើយើងបែរមកលើមតិមហាជនជាពិសេសប្រជាពលរដ្ឋទូទៅយើងឃើញថាពួកគាត់ថាដូចជាអស់ជំនឿទៅលើការចាត់វិធានការផ្លូវច្បាប់ពួកក្រុមអក្រិតកម្មទាំងអស់នោះមួយវិញទៀតអ្វីដែលយើងគិតថាវាលំបាកគឺទំនងជាអ្នកដែលរួចស៊ីឈើនឹងគឺគាត់ទៅចាប់បណ្ដាញពួកអ្នកមន្ត្រីដែលមានអំណាចរួមទាំងអង្គញាអីជាដើមដែលយើងមើលឃើញថានេះជាហេតុផលមួយដែលធ្វើឲ្យពើពុករលួយមួយកើតឡើងតាមរយៈការប្រើអំណាចអន្តរាគមន៍ពីថ្នាក់កម្ពុជារួមទាំងការផ្ដាល់ឱកាសមានការប្រព្រឹត្តអំពើពុករលួយពីការធ្វើអាជីវកម្មឈើខុសច្បាប់នេះអ្នកសម្របសម្រួលបណ្ដាញការពារព្រៃឡង់រូបនេះមើលឃើញថាការបដិញ្ញាចិត្តរបស់រាជរដ្ឋាភិបាលចំពោះការទប់ស្កាត់បទល្មើសព្រៃឈើគឺបរាជ័យហើយនឹងឈានទៅរកភាពបរាជ័យកាន់តែធ្ងន់ធ្ងរថែមទៀតប្រសិនបើរដ្ឋាភិបាលមិនព្រមចាត់វិធានការផ្លូវច្បាប់ទៅលើក្រុមអ្នកមានអំណាចនិងអង្គការធំដែលពាក់ព័ន្ធទៅនឹងការរកស៊ីឈើខុសច្បាប់ទេនោះការចាប់ខ្លួនអ ுக ្រិតជនព្រៃឈើធំទាំងនោះយកមកផ្ដន់ទោសគឺជាគំរូដ៏ល្អក្នុងការអនុវត្តច្បាប់និងអាចបន្ថយការបំផ្លិចបំផ្លាញព្រៃឈើបន្តទៀតខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington លោកនាងជាទីមេត្រីងាកទៅរបរនេសាទនៅតាមបឹងទន្លេសាបវិញគឺប្រធានរដ្ឋបាលជលផលលោកអេងជាសានឲ្យដឹងថាក្នុងរយៈពេល30នាទីមានដាយក្នុងឡូនេសាទត្រីខ្លះនៅទន្លេសាបអាចប្រមូលផលបានពី2 ទៅ 4 តោនបើទោះជាមានភ្លៀងជាបន្តក៏ដោយលោកបានសរសេរនៅក្នុង Facebook របស់លោកទៀតថាកន្លងដាយត្រីជួរលេខ12និងលេខ13ទទួលបានទិន្នផលត្រីពី1តោនទៅ1តោនកន្លះក្នុងរយៈពេល30នាទីឯកន្លងដាយត្រីលេខ15វិញអាចទទួលបានពី2តោនទៅ4តោនក្នុងរយៈពេលកន្លះម៉ោងដូចគ្នាលោកអេងជាសានឲ្យដឹងទៀតថាទិន្នផលត្រីនៅរដូវបើកនេសាទទឹកសាបឆ្នាំ2017នេះទទួលបានជាង530,000 តោនលោកបន្តថាការប្រមូលផលនេសាទទឹកសាបឆ្នាំនេះមានចំនួនកើនឡើងដោយសារតែស្ថានភាពទឹកឡើងខ្ពស់ជាងឆ្នាំមុនហើយទឹកទន្លេឆ្នាំនេះ
ឆាប់ឡើងនឹងនៅបានយូរប្រហែលជា4ខែដែលធ្វើឲ្យបរិមាណត្រីមានការកើនឡើងនិងទំហំក៏ធំជាងឆ្នាំមុនរួមនឹងអំណោយផលភ្លៀងធ្លាក់ទៀងទាត់ល្អថែមទៀតផងរដ្ឋបាលជលផលបានអំពាវនាវឲ្យពលរដ្ឋដែលមានបំណងធ្វើប្រហុកផ្អកត្រីឆ្អើរសម្រាប់ហូបប្រចាំឆ្នាំឲ្យត្រៀមខ្លួនទៅទិញត្រីនៅបណ្ដាកន្លងដែកត្រីតាមដងទន្លេសាបក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនិងខេត្តកណ្ដាលពីព្រោះត្រីចាប់ផ្ដើមត្រីខ្លាំងចាប់ពីថ្ងៃទី22ដល់ថ្ងៃទី27ធ្នូនិងម្ដងទៀតនៅចន្លោះថ្ងៃទី21ដល់ថ្ងៃទី26មករាឆ្នាំ2018ខាងមុខបាទលោកនាងជាទីមេត្រីលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់នីតិវេទិកាអ្នកស្ដាប់អស៊ីសេរីនាពេលបន្តិចទៀតនេះបាទជាបន្តទៅនេះគឺជានីតិអ្នកស្ដាប់វេទិកាអ្នកស្ដាប់អស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទជាថ្មីម្ដងទៀតខ្ញុំបាទទីនសាការីយ៉ាសូមជម្រាបសួរលោកអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អាននីតិវេទិកាអ្នកស្ដាប់អាស៊ីសេរីនៅពេលនេះយើងនឹងជជែកថាតើរដ្ឋាភិបាលប្រើប្រាស់ច្បាប់សម្រាប់ពង្រឹងនីតិរដ្ឋឬក៏ពង្រឹងអំណាចរបស់ខ្លួនហើយវាគ្មិនចូលរួមនៅក្នុងកម្មវិធីនេះយើងមានពីររូបមានលោកបណ្ឌិតឡាវម៉ុងហៃដែលជាអ្នកវិភាគនយោបាយហើយនិងលោកបណ្ឌិតមាសនេះដែលជាអ្នកខ្លាំមើលផ្នែកអភិវឌ្ឍសង្គមនិងនយោបាយបាទសូមជម្រាបសួរលោកវិក្កាមទាំងពីរបាទហៅឡូជំរាបសួរបាទបាទអរគុណច្រើនលោកឡាវម៉ុងហៃដែលលោកតែងតែធ្វើជាវិក្កាមនៅក្នុងកម្មវិធីផ្សាយរបស់អាស៊ីសេរីជាបន្តមកបាទលោកនាងជាទីមេត្រីគិតតាំងពីឆ្នាំ1993ដែលជាឆ្នាំដែលរដ្ឋាភិបាលបានបង្កើតឡើងវិញនៅរដ្ឋធម្មនុញ្ញនិងបានអនុម័តដោយប្រើប្រាស់ជាផ្លូវការតាំងពីឆ្នាំ94មកដល់បច្ចុប្បន្នពិសេសមកដល់ឆ្នាំ2015គឺរដ្ឋធម្មនុញ្ញនេះត្រូវបានសភាធ្វើវិសោធនកម្មចំនួន8លើកមកហើយក្រៅពីនេះទៀតយើងឃើញថារដ្ឋាភិបាលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងរយៈពេលជាង30ឆ្នាំមកនេះគឺរដ្ឋាភិបាលបានស្នើទៅសភាធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនេះជាបន្តបន្ទាប់ទាំង8លើកនេះតាមការចាំបាច់របស់ខ្លួនក្រៅពីនឹងទៀតក៏បង្កើតច្បាប់និងវិសោធនកម្មច្បាប់ជាច្រើនទៀតដែលរដ្ឋាភិបាលត្រូវការឬក៏សភាហើយការធ្វើវិសោធនកម្មឬបង្កើតច្បាប់នេះពេលខ្លះក៏មានការចូលរួមពីបកប្រឆាំងហើយពេលខ្លះដែលគេមើលឃើញជាច្រើនទៀតហ្នឹងគឺធ្វើឡើងដោយគណៈបកកណ្ដាលអំណាចតែឯងនៅក្នុងរយៈពេល30ឆ្នាំមកនេះការដឹកនាំរបស់រដ្ឋាភិបាលដែលធ្វើច្បាប់ជាច្រើនហើយនឹងធ្វើវិសោធនកម្មនេះគេឃើញថាគឺជាការធ្វើវិសោធនកម្មមួយដែលពេលខ្លះក៏មិនល្អពេលខ្លះក៏ល្អហើយការដឹកនាំរបស់រដ្ឋាភិបាលកន្លងមកគឺគេឃើញថាការធ្វើច្បាប់នីមួយពិសេសច្បាប់មួយចំនួនហ្នឹងគឺដើម្បីតែក្រមបករបស់ខ្លួនហើយការដឹកនាំហ្នឹងគឺពោពេញទៅដោយអំពើហិង្សាការកាប់សម្លាប់ការបាញ់សម្លាប់ក្រៅប្រព័ន្ធច្បាប់អីចឹងជាដើមនៅក្នុងរយៈពេលចុងក្រោយត្រូវបានមន្ត្រីសិទ្ធិមនុស្សជាតិអន្តរជាតិមើលឃើញថាពិសេសគឺអង្គការ Human Rights Watch បានចេញរបាយការណ៍ឃើញថាការដឹកនាំរដ្ឋាភិបាលពោពេញដោយការកាប់សម្លាប់ហើយឥឡូវនេះមានការផ្លាស់ប្ដូរពីទម្រង់ដឹកនាំនោះគឺថាការបង្កើតច្បាប់ដើម្បីចាប់ចងដាក់ពន្ធនាគារចំពោះអ្នកដែលមានមតិផ្ទុយខ្លួនជាជាងការសម្លាប់បាទដែលជាថ្មីនេះកាលពីថ្ងៃសុក្រ25ធ្នូកន្លងមកនេះឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានគ្រងនឹងស្នើរដ្ឋសភាដើម្បីធ្វើវិសោធនកម្មមួយទៀតរដ្ឋធម្មនុញ្ញហ្នឹងគឺថាសូមឲ្យរដ្ឋាភិបាលគឺជាអ្នកដែលតែងតាំងឋានៈរដ្ឋលេខាធិការជាជាងឲ្យសភាជាអ្នកស្នើសុំដើម្បីអនុម័តហើយតែងតាំងឋានៈរដ្ឋលេខាធិការអញ្ចឹងជាដើមបាទជាដំបូងខ្ញុំសូមជម្រាបសួរលោកបណ្ឌិតឡាវបង្ហាញថាតើការដែលធ្វើវិសោធនកម្មច្បាប់និងបង្កើតច្បាប់ជាច្រើនទៀតនៅក្នុងការដឹកនាំរបស់លោកហ៊ុនសែនកន្លងមកនេះលោកវាតម្លៃយ៉ាងដូចម្តេចដែរបាទខ្ញុំចង់ជម្រាបសួរលោកថាការ
បាទការដែលសភាឬក៏ការស្នើសុំបង្កើតច្បាប់របស់លោកហ៊ុនសែនឬក៏សភាដែលវិសោធនកម្មច្បាប់មួយចំនួនកន្លងមកនេះលោកវាតម្លៃយ៉ាងណាដែរចំពោះការធ្វើវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញជាបន្តបន្ទាប់នឹងបង្កើតច្បាប់មួយចំនួនទៀតនេះបាទខ្ញុំឆ្ងល់តែហេតុអីបានជាមិនអនុវត្តរដ្ឋធម្មនុញ្ញច្បាប់ដែលមានជាធរមានសពថ្ងៃទៅហើយជាទាមទារឲ្យមានការវិសោធនកម្មរដ្ឋធម្មនុញ្ញដែលថែមទៅទៀតបាទចាមកទល់ឥឡូវគឺមួយគឺយើងឃើញថាមិនមានការអនុវត្តខ្ជាប់ខ្ជួនបាទហើយឲ្យមកចាត់នៅធម្មនុញ្ញឆ្នាំ2003នេះហើយស្ដាប់ថាជាមានផងដែរចេះតែកែបាទជាកែទាំងរដ្ឋធម្មនុញ្ញកែនឹងច្បាប់បាទផងដែរជាដូចឆ្នាំនេះខ្ញុំកែ3 4លើដែលមិនទាំងអស់នៅច្បាប់ដែលគណៈបកផងច្បាប់បាទ4ច្បាប់មានខណ្ឌទៀតទៅបាទណាបាទហើយគឺបទពិសោធន៍ពីដើមនៅប្រទេសកម្ពុជាក៏ដូចនៅប្រទេសទៀតដែរគឺការកែប្រែរដ្ឋធម្មនុញ្ញគឺប្រយ័ត្នប្រយែងបាទចាហើយគឺតែបន្តិចតួចគឺអាចមានផលវិបាកឬក៏កែប្រែរបបនឹងតែម្ដងទៅចាពីរបបប្រជាធិបតេយ្យសេរីផ្ដាច់ការទៅបាទមានទៅហើយនៅពីដើមនៅប្រទេសកម្ពុជាយើងចាំឆ្នាំ60គឺដែលធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញយើងគឺពេលនោះដែលរោគណាឡើងធ្វើសាច់នំរាជមិនបានក៏បង្កើតជាការមុខតំណែងជាព្រះប្រមុខរដ្ឋជំនួសនៅព្រះមហាក្សត្របាទព្រោះអញ្ចឹងទៅគឺព្រះប្រមុខរដ្ឋគឺមានអំណាចដែលខ្លាំងជាងស្រេចដោយអំណាចជាងមានការប្រើប្រាស់អំណាចជាចិត្តខ្លាំងទៅទៅជាចង់ទៅជារបបផ្ដាច់ការទៅក៏ជំនាន់នោះណាបាទអញ្ចឹងដូចតែនៅប្រទេសទៀតដែរគឺជាប្រទេសនៅប្រទេសអាល្លឺម៉ង់បាទគឺដែលមុនសង្គ្រាមលោកទី2គឺមានគណៈបកមួយនេះដឹកនាំដោយហ៊ីតឡែរឈ្មោះហ៊ីតឡែរជាអ្នកនាំផ្ដាច់ការក្រោយមកផ្ដាច់ការគឺបាទហើយគាត់ពេលដែលគណៈបកគាត់ជាប់ឆ្នោតបានច្រើនមានច្រើនភាគច្រើននៅក្នុងរដ្ឋសភាហ្នឹងក៏គាត់កែប្រែរដ្ឋធម្មនុញ្ញទៅបាទហើយគឺដែលផ្ដល់អំណាចទៅដល់គណៈរដ្ឋមន្ត្រីជាពិសេសគឺនាយករដ្ឋមន្ត្រីហ៊ីតឡែរហ្នឹងបាទថាធ្វើច្បាប់ឲ្យមានអំណាចធ្វើច្បាប់មិនបាច់ឲ្យមានការអនុម័តពីរដ្ឋសភាទេដូច្នេះគឺចាប់ផ្ដើមតិចមកហ្នឹងគឺថាតិចទេត្រូវការចាំបាច់ថាត្រូវការអំណាចអញ្ចឹងតែប៉ុន្តែដើម្បីដោះស្រាយបញ្ហាក៏មិនជាតទៅទៀតណាមិនមែនគិតថាប្រើប្រាស់អំណាចដែលក្នុងរដ្ឋធម្មនុញ្ញមានទេបាទគឺថែមទាំងដែលច្បាប់បិទគណៈបកនយោបាយទៅថែមទៅទៀតហើយទៅច្បាប់សម្រាប់ពួកដែលជនជាតិជ្រឿនឹងគឺតែថែមទៅទៀតទៅអានេះជាតគ្នាទៅផ្ដាច់ការទៅបាទចាបាទអានេះគឺហ៊ីតឡែរនៅមុនសង្គ្រាមលោកទី2បាទអញ្ចឹងអ្វីដែលអញ្ចឹងដែរបាទសូមកាត់ផ្សាយលោកតិចអញ្ចឹងអ្វីដែលរដ្ឋាភិបាលកម្ពុជាកំពុងធ្វើបច្ចុប្បន្នកំពុងតែអនុវត្តតាមគំរូហ៊ីតឡែរអានេះគឺដែលមានទម្លាប់ខ្ញុំថាជាតាមគូទេក៏ប៉ុន្តែការវិវត្តវាគឺអញ្ចឹងបាទចាបាទអញ្ចឹងគឺថាជាបន្តដូចជាដែលធ្វើច្បាប់រដ្ឋធម្មនុញ្ញបន្ថែមឆ្នាំ2004បាទហ្នឹងក៏ដែលឃើញតែយ៉ាងខ្លាំងបាទចាបាទអាហ្នឹងណាបាទឃើញមានការវិវត្តមកដែរដូច្នេះគឺអំណាចកាន់តែប្រមូលផ្ដុំដែលមកក៏ដែលដៃរដ្ឋាភិបាលទៅបាទចាដូចជាបន្តទៀតមកហើយគឺដូចជាឆ្នាំនេះអញ្ចឹងគឺដែលធ្វើវិសោធនកម្មដើម្បីអីគឺនេះដើម្បីតាមពិតដែលសម្ដេចនាយកគាត់មានប្រសាសន៍ហើយបាទ
គឺដែលកាត់ក្បាលដែលគណៈបកសង្គ្រោះហើយក៏រលាយដងខ្លួនគណៈបកនោះទៅបាទជានេះគឺជាក់ស្ដែងដូច្នេះគឺដែលគឺរដ្ឋធម្មនុញ្ញនោះណាបាទដូចជាដែលមុនវិសោធនកម្មដើម្បីវិសោធនកម្មហើយធ្វើច្បាប់រដ្ឋធម្មនុញ្ញបន្ថែមនេះយ៉ាងម៉េចគឺរដ្ឋធម្មនុញ្ញគឺធ្វើដើម្បីឲ្យមានគេហៅយកអំណាចទុកអំណាចបាទចេះបាទហើយបខំយើងនោះគឺឲ្យមានការចរចាគ្នាហើយសម្របសម្រួលជាមួយគ្នាបាទដល់យើងកែប្រែទៅវាលែងសម្របទៅគឺខាងគណៈបកកណ្ដាលអំណាចមានសម្លេងច្រើនក៏ជាការអនុម័តដែលច្បាប់ទៅហើយជំនឿរដ្ឋមន្ត្រីនោះក៏គាត់ចេះតែធ្វើសេចក្តីសមាជិកផ្សេងទៅអត់មានការត្រួតពិនិត្យពីដែលរដ្ឋាភិបាលនោះឯងបាទចេះអញ្ចឹងមកខ្ញុំខ្លាចណាស់គឺថាយើងឃើញតែទេថាគម្រោងវិសោធនកម្មរដ្ឋធម្មនុញ្ញជាតិដើម្បីឲ្យនាយករដ្ឋមន្ត្រីមានអំណាចដែលចាត់តាំងរដ្ឋាភិបាលការមិនបាច់ឲ្យរដ្ឋាភិបាលនឹងអនុម័តទេបាទអានេះវាអាចជាជំនាញមួយទៀតបាទអានេះគឺដល់អញ្ចឹងទៅគឺនាយករដ្ឋមន្ត្រីមានអំណាចកាន់តែខ្លាំងទៅវាទៅជាអាចទៅជាផ្ដាច់ការទៅបាទចា៎បាទអញ្ចឹងដោយលោកមានប្រសាសន៍បាទអញ្ចឹងគឺថារដ្ឋាភិបាលកម្ពុជាកំពុងតែធ្វើដំណើរប្រជាធិបតេយ្យនៅពេលបច្ចុប្បន្នឆ្ពោះទៅផ្ដាច់ការដោយលោកបានលើកពីប្រវត្តិអ៊ីធ្លានៅអាល្លឺម៉ង់ហើយលើកពីការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនិងច្បាប់មួយចំនួនទៀតនៅកម្ពុជាពិសេសយើងមើលពីធម្មនុញ្ញបន្ថែមនៅឆ្នាំ2004នៅកាលនោះគឺជាពេលវេលាមួយដែលមានចំនួននយោបាយខ្លាំងក្លារវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកហ្វ៊ុនស៊ុនពេជ្របន្ទាប់ពីគណៈបកទាំងពីរនេះត្រូវរើគ្នាវិញគឺអ្នកវិភាគនយោបាយជាច្រើនលើកឡើងថាដោយសារតែលោកហ៊ុនសែនមិនទុកចិត្តលើសមាជិកសភារបស់ខ្លួនបោះឆ្នោតឲ្យលោកជាខ្លាយជានាយករដ្ឋមន្ត្រីនិងរៀបចំកញ្ចប់គណៈរដ្ឋមន្ត្រីលោកក៏ស្នើឲ្យមានវិសោធនកម្មរដ្ឋធម្មនុញ្ញធ្វើឬក៏ធ្វើធម្មនុញ្ញបន្ថែមនៅពេលនោះគឺដាក់ជាកញ្ចប់ទាំងប្រធានសភាហើយនិងនាយករដ្ឋមន្ត្រីដែលការធ្វើធម្មនុញ្ញបន្ថែមនេះគឺគេឃើញថាលោកបានប្រើប្រាស់លោកញឹកប៊ុនឆៃជាមន្ត្រីជាន់ខ្ពស់ហ្វុនស៊ុនពេជ្រកាលនោះដើម្បីជាប្រមុខរដ្ឋស្ដីទីចុះលេខាទទួលស្គាល់ហើយមួយវិញទៀតក្រោយមកគឺពិសេសគឺជាមានការបង្កើតច្បាប់ជាបន្តបន្ទាប់ទៀតឃើញថារដ្ឋាភិបាលធ្វើដើម្បីតែដោយលោកនៅនេះឡើងបង្ហាញមានប្រសាសន៍មកអញ្ចឹងគឺដើម្បីតែអំណាចរបស់ខ្លួនបើសិនជានៅក្នុងករណីរដ្ឋាភិបាលកំពុងតែធ្វើដំណើរវិវត្តពីប្រជាធិបតេយ្យមិនច្បាស់លាស់របស់កម្ពុជាកន្លងមកហើយទៅជាផ្ដាច់ការឯនេះវិញតើអ្វីជាផលលំបាករបស់រដ្ឋាភិបាលខ្លួនឯងហើយនិងផលលំបាករបស់ប្រជាពលរដ្ឋបាទលោកឡើងមកហើយបាទសំជិញលោកឡើងមកហើយបាទអានឹងគឺការលុបបំបាត់នៅរដ្ឋក្បិតនៅសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋបាទការលុបបំបាត់ឬកាត់បន្ថយនៅការសកម្មភាពដែលគណៈបកនយោបាយឬក៏ដូចជាឃើញហើយរំលាយគណៈបកនយោបាយធំមួយបាត់ទៅបាទចាអានេះវាមានផលវិបាកអញ្ចឹងឯងបាទទូរស័ព្ទរបស់លោកនឹងឡើងមកហើយមិនច្បាស់សោះសូមអរគុណច្រើនលោកបានលោកអាចដើរទៅកន្លែងដែលមានសេវាបាទអូខេនៅខ្ញុំនឹងងាកមកសួរលោកវិញនៅពេលបន្តិចទៀតឥឡូវនេះខ្ញុំចង់ងាកទៅលោករដ្ឋមាសនេះវិញម្ដងតើលោករដ្ឋមាសនេះយល់ស្របទៅនឹងមតិរបស់លោកនៅឡើងបង្ហាញទេដែលថារដ្ឋាភិបាលកម្ពុជាកំពុងតែធ្វើច្បាប់មួយចំនួនកន្លងមកនេះគឺអនុវត្តទៅជារបបផ្ដាច់ការហើយទោះបីជាមិនយកអេធ្លាជាគំរូក៏ដោយក៏ប៉ុន្តែដំណើរវិវត្តហ្នឹងមកទៅជាដូចឆ្នោះដែរហើយតើលោករដ្ឋមាសនេះយល់ឃើញចឹងទេបាទខ្ញុំមិនទាន់ហ៊ានថាដល់ទៅក្បែរអ៊ីក្លែក៏មិនថាទេតាមខ្ញុំចាំដូចជានៅក្នុងឆ្នាំជាងមុនមានមន្ត្រីជាន់ខ្ពស់ខ្មែរម្នាក់ក៏បាននិយាយថាគាត់កំពុងតែប្រើវិទ្យាសាស្ត្រវិធីសាស្ត្រយុទ្ធសាស្ត្រអ៊ីក្លែយកមកប្រើក្នុងការដឹកនាំឬក៏សម្រាប់ដំណោះស្រាយនៅកម្ពុជាហ្នឹងបាទខ្ញុំមិនចាំណាសម្រាប់ខ្ញុំខ្ញុំមិនបច្ចេកឈ្មោះប៉ុន្តែមិនthấyជាន់ខ្ពស់រដ្ឋាភិបាលក៏បាននិយាយអញ្ចឹងណាអាហ្នឹងគាត់និយាយអញ្ចឹងមែនអញ្ចឹងក៏ដែរគាត់ថាគាត់កំពុងតែយកយុទ្ធសាស្ត្ររបស់អ៊ីស្រាអែលយកមកប្រើនៅក្នុងស្រុកយើងណាបាទ
សម្រាប់ការធ្វើវិសោធនកម្មនៅក្នុងប្រទេសមួយសម្រាប់រដ្ឋធម្មនុញ្ញប្រទេសណាក៏គេមានគេធ្វើដែរបើតាមចាំដូចជានៅអូស្ត្រាលីក៏ការធ្វើវិសោធនកម្មដើម្បីចេញពីក្រោមនៅក្រោមការគ្រប់គ្រងរបស់ស្ដេចអង់គ្លេសខ្ញុំគិតថារហូតដល់30ឆ្នាំជាងហើយប្រទេសអូស្ត្រាលីគេនៅតែអត់ទាន់បានធ្វើទៅកើតហើយមួយទៀតការសុំបំបែកខ្លួននៅក្នុងប្រទេសកាណាដាដែលវាអ្នកនិយាយភាសាបារាំងហើយនិងអង់គ្លេសនេះវាឃើញថាច្រើនឆ្នាំហើយក៏នៅតែគេធ្វើអត់ចេញអញ្ចឹងបាននេះថាវិសោធនកម្មទីមានប៉ុន្តែគឺធ្វើដោយកម្របំផុតបាទរឿងមួយដែលខ្ញុំព្រួយបារម្ភបំផុតនោះគឺនៅក្នុងស្រុកយើងការធ្វើវិសោធនកម្មច្បាប់នេះវាលឿនពេកហើយវាដូចរហ័សផងយើងឃើញថានៅក្នុងឆ្នាំនេះឃើញថាការធ្វើវិសោធនកម្មច្បាប់ឬក៏ការកែរដ្ឋធម្មនុញ្ញនេះគឺចេះតែមានបន្តបន្តហើយយើងអត់ដឹងថាតើថ្ងៃខាងមុខនឹងមានប្រមាណទៀតបាទនៅក្នុងនេះវាសម្រាប់ខ្ញុំនេះជាទស្សនៈរបស់ខ្ញុំគឺឃើញចំណុចខ្សោយ2ឬ3ដែរនៅក្នុងការអនុម័តច្បាប់នឹងបាទយើងមិនទាន់និយាយពីរឿងការអនុវត្តច្បាប់ទេតែនិយាយពីការអនុម័តច្បាប់នឹងសិនដែលវានឹងអាចធ្វើឲ្យការអនុវត្តច្បាប់នេះវាคล้ายទៅជាឧបករណ៍មួយដែលគេយកទៅសម្រាប់ធ្វើការត្រួតត្រាតាមលទ្ធិណាមួយជាលទ្ធិបដិការអីផ្សេងៗអញ្ចឹងគឺគេអាចធ្វើបានបើមិនជាចង់ណានៅក្នុងយើងឃើញយើងឃើញថានៅពេលដែលធ្វើមានការធ្វើពិសោធនកម្មឬការអនុម័តទៅលើច្បាប់អីផ្សេងៗយើងឃើញថានៅក្រោមអធិពលនៃ50+1បើយើងមើលផ្លូវច្បាប់វាត្រូវហើយក៏ប៉ុន្តែវានៅក្នុង51វានៅក្នុងរដ្ឋសភាដែលមានតែគណៈបកមួយខាងបាទអញ្ចឹងបើសិនជាមានសភាតែគណៈបកមួយខាងនេះគឺថានៅពេលដែលសភាគណៈបកមួយខាងនេះគឺមានអំណាចគ្រប់គ្រាន់គឺចង់បង្កើតច្បាប់ទី1ដើម្បីទៅសម្លាប់គណៈបកមួយទៀតគឺគេអាចធ្វើបានដែលយើងឃើញកន្លងមកហើយណាបាទតែបើយើងមើលផ្លូវច្បាប់អត់មានខុសទេប៉ុន្តែបើឃើញយើងនៅក្នុងអំណាចនៃលទ្ធិប្រជាធិបតេយ្យយើងឃើញថាវាមានការចន្លោះប្រហោងដែលអាចធ្វើឲ្យអ្នកមានអំណាចនេះគឺអាចទៅធ្វើអីបានទៅគ្រប់គ្រងឬទៅស្រួលស្រាទៅបំផ្លាញបាទហៅឡូបាទសិនជិះបាទហៅឡូបាទលើវិញសិនជិះដល់ទេបាទតាក់ទងរឿងមួយទៀតគឺយើងឃើញនៅពេលដែលមានការអនុម័តច្បាប់ម្ដងនេះគឺសភាយើងនោះក៏មិនសូវជាឃើញសកម្មប្រមាណដែរគឺច្បាប់ខ្លះដែលត្រូវទៅជែកគ្នាដល់2-3ថ្ងៃបានចប់ទៅលើច្បាប់មួយយើងឃើញសភាខ្មែរយើងអត់ទៅពិបាកមកទេត្រឹមតែ1ម៉ោងអីគឺការសម្រេចច្បាប់មួយបានយ៉ាងងាយបាទលើកនេះយើងឃើញថាអត់ទៅមានការទៅជែកធ្វើគ្នាឲ្យបានស៊ីជម្រៅអីទេគេថាគាត់ថាបានមកហើយនឹងគាត់អានជួសហើយនាំលើកដៃអនុម័តតែម្ដងទៅនឹងឆ្លប់តាមខ្ញុំចាំដូចមានច្បាប់ខ្លះទៅតែមិនបានដល់1ម៉ោងហ្នឹងគេអនុម័តវាឆ្លាតហើយបាទអញ្ចឹងអាការខ្វះការទៅជែកវែកញែកគ្នានេះទៀតវានឹងធ្វើឲ្យការអនុម័តច្បាប់ហ្នឹងកាន់តែមិនបានពិនិត្យមើលឲ្យបានត្រឹមត្រូវហើយវាជាសំណាងមួយមិនសូវល្អទេដោយថាស្រុកយើងយើងហៅថាទូនាទីរបស់ស្ថាប័នធំចង្រៃដែលមានរដ្ឋាភិបាលប្រជាហើយនឹងតុលាការហ្នឹងវាភាពឯករាជ្យរបស់ស្ថាប័នទៅនេះគឺមានភាពសុភិចិត្តហើយយើងឃើញថាពេលខ្លះគឺជាបោកច្បល់គ្នាមិនដឹងថាអ្នកណាបញ្ជាអ្នកណាអីយើងឃើញកន្លងហើយដែលខ្មែរចានិយាយថាដូចជាមិនមានឯករាជ្យភាពក្នុងស្ថាប័នទាំង3ហើយអញ្ចឹងជុំវិញការពិសោធនកម្មច្បាប់នេះខ្ញុំមិនមានការជំទាស់ទេក៏ប៉ុន្តែអាណាព្យាការពិសោធនច្បាប់នេះពិសោធនកម្មច្បាប់នេះក៏ធ្វើអធម្មនិយមពេកវានឹងចោលទៅជាបញ្ហាតើមានអ្នកណាហើយតាមដាននឹងនិយាយតម្លៃថាអ្វីដែលអនុម័តក្រោយមកនេះវាជាប់ឬគួរវាត្រូវជាមួយនឹងឆ្លងបញ្ចាំងនៅក្នុងរដ្ឋធម្មនុញ្ញបណ្ណានេះយើងអត់មានទៀតបាទហើយត្រូវនឹងការបកស្រាយច្បាប់ខ្លះយើងអត់មានខាងស្ថាប័នណាដែលអាចបកស្រាយច្បាប់បានឲ្យយើងស្ដាប់បានយល់ទៅហើយទៅវាអាស្រ័យពីមកមនុស្សពីមករបស់ពីតែច្បាប់នេះថាត្រូវធ្វើចេះគឺថាជាត្រូវធ្វើទៅតាមប្រសាសន៍របស់មនុស្សម្នាក់ហ្នឹងទៅដោយមិនមានស្ថាប័នឯករាជ្យណាមួយដែលអាចមកពយល់ខែទៀតឬក៏ធ្វើការកាត់ក្តីថានេះអានេះបកស្រាយចេះដល់សមអីយើងអត់មានទេបាទចឹងហើយបានជាចេះតែមានជាតិនៃស្តង់ដារ2ណាដែលយើងឃើញស្តង់ដារ2នៅក្នុងប្រព័ន្ធយុត្តិធម៌របស់យើងមកដល់ពេលនេះបាទអរគុណលោកមាសនេះដោយលោកមានប្រសាសន៍មកអញ្ចឹងថាប្រទេសមួយចំនួនទៀតនឹងពិសេសនៅអូស្ត្រាលីនៅកាណាដាអីអញ្ចឹងក៏គេព្យាយាមចង់ធ្វើវិសោធនកម្មដែរប៉ុន្តែធ្វើទៅមិនបានគឺប្រើប្រាស់រយៈពេលយូរហើយបើយើងមើលគោលបំណងការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញរបស់គេគឺចង់រំដោះខ្លួនចេញពីស្ដេចអង់គ្លេសចេញពីការប្រើប្រាស់ភាសាបារាំងនៅអង់គ្លេសអីអញ្ចឹងជាដើមប៉ុន្តែសម្រាប់នៅកម្ពុជាវិញ
អ្វីដែលជាបញ្ហាសំខាន់ដោយលោកបានសង្កត់មិញគឺថាគ្មានស្ថាប័នណាមួយឯករាជ្យដើម្បីបកស្រាយអំពីការធ្វើវិសោធនកម្មនឹងវាចំណេញស្អីវាខាតស្អីហើយវាត្រឹមត្រូវដែរឬទេទោះបីជាយ៉ាងមើលនៅក្នុងក្រមរក្សាធម្មនុញ្ញដែលជាស្ថាប័នកម្ពុជាដោះស្រាយបណ្ដឹងចុងក្រោយក៏ដោយបពប្រឆាំងកន្លងមកក៏ធ្លាប់ដឹងទៅក្រមរក្សាធម្មនុញ្ញដើម្បីឲ្យបកស្រាយទៅលើការធ្វើច្បាប់ថ្មីឬក៏វិសោធនកម្មនឹងដែរក៏ប៉ុន្តែចង់បញ្ចប់វាមិនមានដំណោះស្រាយទេគឺយោងទៅអ្វីដែលសភាបានសម្រេចនៅក្នុងចំណុចហ្នឹងគឺអ្នកណាក៏ដឹងដែរថាក្រមសារធម្មនុញ្ញហ្នឹងគឺមិនអាយក្រិចសមាជិកក្រមសារធម្មនុញ្ញទោះបីមានកោតាចេញពីព្រះមហាក្សត្រចេញពីរដ្ឋាភិបាលក៏ដោយក៏មានសមាជិករបស់បកកណ្ដាលអំណាចអីដែរនៅក្នុងចំណុចហ្នឹងលោកចង់បញ្ជាក់ថាក្រមសារធម្មនុញ្ញគឺជាស្ថាប័នមួយដែលមិនបានការមែនទេបាទបើយើងប្រៀបធៀបរវាងទស្សនវិជ្ជានៃការអនុវត្តច្បាប់នៅក្នុងប្រទេសថៃហើយសំទោសខ្ញុំមិនជាចូលទៅបកស្រាយក្នុងរឿងច្បាប់ទេដោយសារខ្ញុំមិនមែនជាអ្នកច្បាប់ទេណាបាទប៉ុន្តែនៅក្នុងប្រទេសថៃដែលជាប្រទេសជិតខាងយើងឃើញថាប្រទេសថៃបើនិយាយអំពីការធ្វើរដ្ឋប្រហារប្រទេសថៃមានច្រើនណាស់សម្រាប់ក្នុងរយៈពេល100ឆ្នាំចុងក្រោយនេះគឺមានស្ទើរតែ10ឆ្នាំម្ដងចង់ឲ្យនិយាយពីរដ្ឋប្រហារក៏ប៉ុន្តែប្រទេសគេអត់មានការបែកបាក់គ្នាអីជាធំដុំហើយក៏មិនមានប៉ះពាល់ទៅដល់សេដ្ឋកិច្ចពីប្រទេសគេនេះសេដ្ឋកិច្ចរបស់គេគឺលៀនទៅជាតារាផ្សេងមកដែរដោយសារអីដោយសារតែប្រទេសគេទីមួយគឺមានស្ថាប័នរដ្ឋធម្មនុញ្ញរបស់គេរឹងមាំហើយមហាក្សត្រក៏បានបំពេញតួនាទីព្រះមហាក្សត្រថៃក៏បានបំពេញតួនាទីរបស់ព្រះអង្គនឹងត្រឹមត្រូវទៅតាមស្អីដែលចែងក្នុងរដ្ឋធម្មនុញ្ញដែរប៉ុន្តែនៅក្នុងយើងនៅទូនីតិរបស់ស្ថាប័នទាំងនេះនៅតែមានការចោទជាសំណួរសួរឡើងថាតើស្ថាប័នទាំងអស់នេះបានបំពេញតួនាទីដោយបានស្អីដែលបានចែងនៅក្នុងរដ្ឋធម្មនុញ្ញដែរឬអត់បាទនេះជារឿងមួយដែលយើងមានការពិបាកនិយាយទៀតនៅស្រុកខ្មែរយើងនេះដោយសារតែយើងអត់មានអ្នកណាដែលជាអាជ្ញាកណ្ដាលសម្រាប់បកស្រាយច្បាប់អញ្ចឹងអ្នកណាហ៊ានទៅបកស្រាយច្បាប់តែខុសពីអ្វីដែលអ្នកដឹកនាំពីយល់ឃើញគឺពីការអាចចោទយើងថាយើងនេះជាអ្នកដែលបំផុសបំផុលឬក៏យកច្បាប់នឹងមកបំភ្លេចជាយើងគឺបបាក់តាមណានិយាយពីច្បាប់ហើយអត់មានអ្នកណាជាអាជ្ញាកណ្ដាលសម្រាប់បកស្រាយគឺអ្នកណាមានអំណាចគឺអ្នកនឹងឯងគឺយកច្បាប់នេះទៅបកស្រាយដើម្បីឲ្យត្រូវទៅតាមស្អីដែលគេចង់បានដើម្បីគេអាចក្រៅអំណាចគេបានគឺយកច្បាប់នេះមកធ្វើជាឧបករណ៍សម្រាប់ដាក់ទស្សនទៅអ្នកដទៃទៀតបាទហើយរឿងដែលធំនៅក្នុងយើងនេះទៀតនេះគឺវាមិនបានឲ្យមនុស្សទាំងអស់ទាំងអ្នកធំអ្នកតូចរស់នៅក្រោមច្បាប់អត់ទេគឺមានអ្នករស់នៅក្រោមច្បាប់មានអ្នករស់នៅខាងលើច្បាប់ដែលខ្ញុំតែនិយាយថាមានអ្នកខ្លះគាត់អាចធ្វើឲ្យច្បាប់បានអ្នកខ្លះធ្វើពួកម៉ាច្បាប់ហើយអ្នកខ្លះរស់នៅក្រោមច្បាប់បាទអរគុណច្រើនលោកមាននេះអ្នកខ្លះធ្វើឲ្យបណ្ឌិតបានទៀតដែរបាទអរគុណនេះចង់ភ្ជាប់អ្នកស្ដាប់បន្តិចទៀតសិនគឺលោកធឿននៅស្វាយរៀងបាទសូមអញ្ជើញលោកធឿនបាទសួរមកតាមនៅក្នុងរបស់យើងហាឡូលោកធឿនបាទប្រហែលជាទូរស័ព្ទជាប់មិនបានឬក៏ដាច់ទៅវិញសូមភ្ជាប់ឡើងវិញទៅលោកនាងជាទីមេត្រីបើសិនជាចង់សួរមកវាគ្មិនរបស់យើងសូមដាក់លេខទូរស័ព្ទនៅក្នុង comment ដែលកំពុងតែផ្សាយផ្ទាល់តាម Facebook នេះបាទឥឡូវខ្ញុំចង់ងាកទៅលោកនិតឡើងមកហើយសិនបើសិនជាភ្ជាប់មិនទាន់បានទេបាទលោកនិតឡើងហាឡូបាទលោកនិតឡើងហើយបាទដូចបាទយើងមើលពិសេសមួយជ្រុងមួយទៀតដូចលោកទាំងពីរបានបកស្រាយហើយគឺថាការធ្វើប្រើប្រាស់ច្បាប់ការធ្វើច្បាប់កន្លងមកហ្នឹងគឺដើម្បីតែបំពេញបំណងរបស់គណៈបកកណ្ដាលអំណាចហើយមួយវិញទៀតទោះបីជារដ្ឋធម្មនុញ្ញបានចែងអំពីក្រមស្ថាប័នក្រមសារធម្មនុញ្ញជាស្ថាប័នឯករាជ្យក៏ដោយក៏ប៉ុន្តែលោកនៅមាសនេះមានប្រសាសន៍ថាគ្មានស្ថាប័នណាមួយដែលអាចរំពឹងបានទេទៅលើការបកស្រាយដ៏ឯករាជ្យនោះហើយមើលអំពីការអនុវត្តច្បាប់វិញមិនយើងពីការប្រើប្រាស់ការអនុវត្តវិញតើលោកមើលឃើញការអនុវត្តនៅពេលបច្ចុប្បន្នយ៉ាងម៉េចទៅវិញបាទគឺអត់បានត្រឹមត្រូវទេបាទដោយសារអីគឺដោយសារទី1បាទលោកនៅទូរស័ព្ទរបស់លោកដិតអត់ឮទេបាទនៅពិបាកបាទលោកនេះនេះចំពោះការអនុវត្តខ្ញុំនឹងងាកទៅលោកនិតឡើងមកហើយវិញដោយសារទូរស័ព្ទអត់សូវច្បាស់បាទលោកនិតនេះបាទតើលោកមើលឃើញមិនចំពោះការអនុវត្តបាទ
បាទសម្រាប់ការអនុវត្តច្បាប់នៅក្នុងនេះអានេះមិនមែនជាគ្រាន់ជាការពិសេសរបស់ខ្ញុំម្នាក់ឯងទេណាបើយើងបាទពីប្រទេសពលរដ្ឋទីទៅក៏មានការពំឯងមានតែទីខំនិយាយពីខ្មែរយើងច្រើនណាស់ហើយច្បាប់លើកលែងទៅការពិសោធនកម្មច្បាប់អីថ្មីទេដែលគាត់មិនទាន់យល់ទៀតប៉ុន្តែបើយើងមើលច្បាប់ទាំងអស់ដែលបង្កើតមានគ្រប់គ្រាន់សម្រាប់អនុវត្តហើយក៏តែបញ្ហាទីសំខាន់មួយគឺបទបាត់ទាំងអស់វាអត់បានធ្វើទៅដល់សម្រាប់ហើយនឹងវាថាវាមកពណ៌នេះគឺចង់និយាយថាយើងមានអាស្តង់ដារ2នេះណាបាទស្តង់ដារ2នេះគឺបានលើកកម្រិតស្តង់ដារមួយយ៉ាងនោះគឺសម្រាប់អ្នកដែលមានអំណាចអានេះគឺគេធ្វើការសម្រាប់ចិត្តអីទៅលើផ្លូវច្បាប់តាមបែបមួយផ្សេងទៅសម្រាប់អ្នកដែលអត់មានអំណាចអ្នកជួនខ្សោយណាគេសម្រាប់ទៅមួយផ្សេងទៅអានោះសម្រាប់សង្គមតែសម្រាប់នយោបាយវិញក៏យើងឃើញចឹងដែរគឺថាស្តង់ដារនេះបើសិនជារឿងនេះវាកើតឡើងសម្រាប់បកណាមួយដែលមានអំណាចខ្លាំងជាងគេគឺបន្ទាន់នេះក៏យើងឃើញអត់សូវមានធ្ងន់ហើយមានកន្លែងខ្លះគឺស្ទើរតែមិនមានទុកទៅផងដែលយើងពលរដ្ឋទូទៅយើងឃើញយ៉ាងនឹងឯងគួរតែជាប់10ឆ្នាំទៅ15ឆ្នាំប៉ុន្តែទីក្រុងបំផុតគឺជាប់តែជាងដែរមិនទាន់បានជាប់ផងឬមួយក៏តាមរយចាប់ទៅមានលក្ខណៈករណីខ្លះនោះមានរហូតដល់បាញ់សម្រាប់គេព្យាយាមសម្រាប់គេទៀតបើតែមកដល់ឥឡូវនេះតាមយើងដឹងដូចនៅរោតែមិនទាន់ឃើញទេប៉ុន្តែមនុស្សនេះយើងដឹងថានៅអត់នៅឆ្ងាយទេនៅក្នុងស្រុកនៅដើរពីឃើញដូចគ្នាប៉ុន្តែខាងនេះច្បាប់គឺថាគេរកមិនឃើញបាទនេះជារឿងមួយដែលខ្ញុំនិយាយថាស្តង់ដារទីក៏ប៉ុន្តែបើសិនជាចំគណៈបកមួយទៀតដែលជាមិនមែនជាគណៈបកដែលមានអំណាចនឹងវិញបាទហៅឡូបាទមកដែរការអនុវត្តច្បាប់នៅស្តង់ដារ2នេះគឺវាពិបាកនឹងបច្ច័យពីផ្នែកមហាជនដែលគេឃើញណាទោះបីជារដ្ឋាភិបាលឬក៏តុលាការគាត់អះអាងថាគាត់មិនមានស្តង់ដារ2ប៉ុន្តែសម្រាប់យើងអ្នកមើលពីក្រៅទៅវាឃើញ2ចឹងបែបគ្នាយ៉ាងមកបាទអរគុណលោកនុតមាននេះអ្នកបាទដូចជាលោកបានសង្កត់ខ្លួនថាការអនុវត្តនឹងមានស្តង់ដារ2ឬថាភ្ជាប់អ្នកខលលើបានណាអ្នកស្ដាប់បានបាទលំនៅឡើងមកឲ្យភ្ជាប់វិញបានតែតើស្តង់ដារ2ដែរយើងឃើញអំពីឥឡូវរឿងនយោបាយនិងសង្គមនៅក្នុងប្រវត្តិសាស្ត្ររបស់កម្ពុជាមេធាវីបកប្រឆាំងគឺគេបានចារថាគេជាមេធាវីដែលចាញ់ក្តីរហូតហើយមេធាវីរបស់ក្រមរងគ្រោះដីធ្លីអ្នកអត់លុយអ្នកក្រជាមេធាវីមួយដែលចាញ់ក្តីអ្នកមានលុយនិងអ្នកមានអំណាចរហូតនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាបើសិនជាការដឹកនាំនៅក្នុងប្រទេសដែលមានការអនុវត្តច្បាប់បែបនេះតើវានឹងមានអីកើតឡើងនៅពេលខាងមុខលោកនៅឡើងមកហើយតើនឹងមានចលនាសង្គមមួយអីឬបំរាស់ទេបើយើងមើលនៅក្នុងរបបខ្មែរក្រហមទោះបីជារបបមួយកាប់សម្លាប់យ៉ាងណាក៏ដោយក៏មានតំបន់ខ្លះក៏មានការឬបំរាស់ដែរបាទលោកនៅឡើងមកហើយបាទសូមជើញហៅឡូបាទលោកនៅឡើងមកហើយបាទលឺទេបាទទូរស័ព្ទថ្ងៃនេះអត់មែនតើសូមអភ័យទោសអ្នកស្ដាប់ផងបាទលោកនៅមាននេះតើលោកលឺទេបាទឥឡូវនេះបាទលឺបាទបើសិនជាដោយលោកមានប្រសាសន៍មិនអញ្ចឹងគឺការអនុវត្តច្បាប់មានស្តង់ដារ2បែបនេះតើនឹងមានការរើបំរាស់ពីមហាជនពីប្រជាជនទេបើយើងមើលនៅក្នុងរបបខ្មែរក្រហមទោះបីជារបបមួយដែលកាប់សម្លាប់គៀបសង្កត់យ៉ាងណាក៏ដោយក៏មានតំបន់ខ្លះឬបំរាស់ក្នុងចិត្តស្លាប់ដែរតើបញ្ហាកម្ពុជាបច្ចុប្បន្នយ៉ាងម៉េចទៅវិញបាទបាទសម្រាប់យើងលើកទៅសង្គមខ្ញុំមិននិយាយរឿងនៅក្នុងស្រុកខ្មែរយើងណាប៉ុន្តែសម្រាប់សង្គមដទៃទៀតក្នុងការដែលកាលណាប្រព័ន្ធយុត្តិធម៌នឹងមិនបានផ្ដល់នៅយុត្តិធម៌គ្រប់គ្រាន់សម្រាប់សង្គមជាតិសម្រាប់ពលរដ្ឋទូទៅវាមានជំរើសពីរបើតែឃើញកើតមានឡើងដូចជាក្នុងប្រទេសមួយចំនួនដែលមានការបះបោរការតវ៉ាប្រឆាំងអីហ្នឹងអានេះវាជារឿងមួយយ៉ាងទៅណាដែលសប្តាហ៍នេះរដ្ឋាភិបាលក៏តែងតែលើកយកពាក្យបដិវត្តពណ៌មកនិយាយដែរណាហើយបដិវត្តពណ៌នេះវាច្រើនតែកើតឡើងនៅក្នុងប្រទេសដែលអំពើអយុត្តិធម៌គ្រប់គ្រងវាអត់បានដល់គ្រប់គ្រងអត់បានវាធ្វើឲ្យពលរដ្ឋមិនសប្បាយចិត្តអញ្ចឹងការកម្មរបស់រដ្ឋាភិបាលគណៈក៏ដឹងថាពលរដ្ឋជាច្រើនមិនសប្បាយចិត្តហើយគឺគាត់មានការព្រួយបារម្ភគឺបានយកពាក្យបដិវត្តពណ៌មកប្រើអានេះសម្រាប់សង្គមដទៃនៅប្រទេសដទៃទៀតហើយច្រកមួយទៀតដែរបើសិនជាប្រទេសនឹងឈានទៅរកការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នេះគឺពលរដ្ឋប្រទេសខ្លះគាត់មិនមាត់មិននិយាយទេប៉ុន្តែគាត់ដឹងថាអ្នកណាធ្វើខុសអ្នកណាធ្វើត្រូវអ្នកណាសអ្នកណាខ្មៅគាត់ដឹងដល់ថ្ងៃបោះឆ្នោតគឺគាត់បោះទម្លាក់ចោលចឹងទៅហើយដែលធ្វើឲ្យមាននៅក្នុងប្រទេសខ្លះដែល
រដ្ឋាភិបាលខ្លះនេះស្ទើរតែមិនជឿខ្លួនឯងបាត់បង់ការគ្រប់គ្រងថាជួបទឹកជួបដីណាយើងអត់ទៅបានទឹកពីរឿងហ្នឹងតែពលរដ្ឋគាត់មិនមាត់ហ្នឹងប៉ុន្តែក៏មិនមែនបានន័យថាគាត់ល្ងងគាត់មិនដឹងទេគាត់មិនដឹងខុសមិនដឹងត្រូវទេអញ្ចឹងអាប៉ុណ្្នឹងដែលជារឿងការពិបាកដល់ពេលវាចេញមកជាបដិវត្តពលអានេះស្រួលបង្ក្រាបទេប៉ុន្តែដល់ពេលវាចេញមកជារបៀបពលរដ្ឋគាត់យល់ដឹងប៉ុន្តែគាត់ខ្ជិលនិយាយខ្ជិលរវល់បើកាលនិយាយទៅគាត់គេវាយគាត់គេធ្វើបាបគាត់គេសម្លុតគាត់គេគំរាមបើចឹងក៏ខ្ជិលនិយាយតែតាមដងនៃបោះឆ្នោតគឺតាមក្លឹបឆ្នោតនេះតើទៅបោះសម្រាប់ចោលតែម្ដងអានេះជាគ្រោះថ្នាក់សម្រាប់ប្រជាភាពរបស់រដ្ឋាភិបាលក្នុងប្រទេសនីមួយៗដែរបាទដោយលោកដិតមាននេះមានប្រសាសន៍អញ្ចឹងគឺថាលើឧទាហរណ៍ប្រទេសខ្លះប្រចាំប្រកាន់វិបត្តិវត្តពណ៌អីអញ្ចឹងមករដ្ឋាភិបាលកម្ពុជាសប្តាហ៍ថ្ងៃនេះក៏តែងតែចាប់ប្រកាន់នៅលើក្រមដីធ្លីក្រមបពប្រឆាំងឬក្រមដែលមានមតិផ្ទៃខ្លួនហ្នឹងគឺជាក្រមចង់ធ្វើបដិវត្តពណ៌ហើយបិទសិទ្ធិសេរីភាពទាំងអស់មិនឲ្យមានការជួបជុំធ្វើបាតកម្មអីអញ្ចឹងជាដើមតកតងចំណុចដ៏សំខាន់គឺលោកនៅមានប្រសាសន៍ថាបើសិនជានៅតែគៀបសង្កត់អញ្ចឹងថ្ងៃសម្រាប់ជោគវាសនារបស់ប្រទេសជាតិនៅការរើសមេដឹកនាំគឺជាជនទោះបីជាស្ងៀមស្ងាត់ក៏ដោយគឺក៏គាត់មានការយល់ដឹងច្រើនហើយសម្រាប់នៅជោគវាសនារើសមេដឹកនាំនៅថ្ងៃបោះឆ្នោតលោកនៅឡើងមកហើយចំណុចទាំងអស់ហ្នឹងបើសិនជារដ្ឋាភិបាលភ្ជាប់មិនទាន់បានទេបាទលោកនៅនេះបើសិនជាក្នុងករណីនឹងដែរហេតុអីរដ្ឋាភិបាលផ្លាស់ប្ដូរពីការដឹកនាំដែលលោកនៅឡើងមកហើយថាកំពុងតែធ្វើដំណើរឈ្មោះទៅផ្ដាច់ការហ្នឹងទៅឲ្យមានប្រជាធិបតេយ្យសេរីព្រោះឯប្រជាជនឥឡូវក៏មានការយល់ដឹងច្រើនទៅហើយហេតុអីមិនធ្វើល្អយកចិត្តប្រជាពលរដ្ឋដូចមានចែងនៅក្នុងរដ្ឋធម្មនុញ្ញដែលថារដ្ឋាភិបាលជាប្រទេសដែលបំរើដល់ប្រជាពលរដ្ឋអ្នកដែលជាប់ឆ្នោតហើយហេតុអីមិនធ្វើល្អទៅវិញបាទហេតុអីចាំឲ្យធ្វើអញ្ចឹងទីមួយសំខាន់រដ្ឋាភិបាលក្នុងប្រទេសជាមួយដែលមានបញ្ហានេះទីមួយត្រូវដឹងខ្លួនឯងឲ្យច្បាស់ថាពលរដ្ឋរបស់ខ្លួនឯងជំនួសពីមុនទេអានេះជារឿងសំខាន់ដែលយើងត្រូវដឹងដំបូងកុំឲ្យគិតថាពលរដ្ឋអញនេះគឺមនុស្សល្ងងដូចតែពីដើមនេះអញ្ចឹងអញចង់ធ្វើអីក៏បានដែរគេមិនយល់គេមិនដឹងអីនោះអានេះវាជារឿងមួយដែលចាប់ផ្ដើមដំបូងផុតគឺត្រូវរដ្ឋាភិបាលត្រូវយល់អំពីការវិវត្តការលូតលាស់របស់ពលរដ្ឋខ្លួនឯងផងហើយជំរឿនវាអាចមានពីរក្នុងស្ថានភាពដែលពលរដ្ឋនឹងមានការផ្លាស់ប្ដូរមានការយល់ដឹងច្រើនជំរឿនទី1បើសិនជាយើងចង់ប្រឈមជាមួយការយល់ដឹងតាមរយៈការគៀបសង្កត់នោះអានេះវាមានតែធ្វើដំណើរទៅរកកន្លែងផ្លាកាទៅអានេះវាចប់រឿងអត់មានអីដែលអញបានស្របប្រកបដោយកូរ៉េខាងជើងនេះអានេះយើងធ្វើបានប៉ុន្តែមួយទៀតបើសិនជាយើងចង់នៅតែមានបំណងចង់ដើរទៅរកការបោះឆ្នោតដោយសេរីនិងយុត្តិធម៌តាមលទ្ធិប្រជាធិបតេយ្យដូចចែងនៅក្នុងរដ្ឋធម្មនុញ្ញនោះគឺរដ្ឋាភិបាលត្រូវតែផ្លាស់ប្ដូរវិធីសាស្ត្រក្នុងការដឹកនាំពលរដ្ឋខ្លួនដឹកនាំប្រទេសខ្លួនដើម្បីឆ្លើយតបទៅនឹងការយល់ដឹងទៅដល់ចរិតដល់ការយល់ឃើញរបស់មនុស្សសម័យថ្មីហ្នឹងអាហ្នឹងបានយើងអាចឈានទៅរកការថែរក្សានៅប្រជាប្រិយភាពរបស់ខ្លួនឯងបានបាទអញ្ចឹងអាទៅហ្នឹងបើជាយើងចង់រកឈានទៅរកការបោះឆ្នោតដោយសេរីយុត្តិធម៌ប៉ុន្តែនៅក្នុងពេលដំណើរគ្នាយើងការប្រើការគៀបសង្កត់ផងការគម្រាមផងហើយការបង្កើតច្បាប់ផ្សេងដើម្បីត្រួតត្រានៅសេរីភាពនោះអាហ្នឹងវាមិនបានឈានទៅដល់ការបានប្រជាប្រិយភាពមកវិញទេហើយបើអាចមានលទ្ធភាពឬឱកាសនៃការបោះឆ្នោតជួនកាលនៅក្នុងសង្គមខ្លះវាដូចខ្ញុំបាននិយាយមិញជួនកាលបាត់បង់ការគ្រប់គ្រងគ្រប់ទឹកដីស្ទើរតែមិនអាចជាបានលើខ្លួនឯងទៀតបាននៅក្នុងប្រទេសបាទហើយនៅប្រទេសខ្មែរយើងគិតថាយើងរដ្ឋាភិបាលទទួលស្គាល់ពលរដ្ឋនៅសម័យនេះដោយពលរដ្ឋឆ្នាំ90ពីឆ្នាំ80ទេបាទអញ្ចឹងរដ្ឋាភិបាលត្រូវតែពង្រឹងសមត្ថភាពរបស់ខ្លួនតាមបែបណាមួយនោះដើម្បីធ្វើម៉េចឲ្យវាត្រូវជាមួយនឹងចិត្តរបស់ពលរដ្ឋដែលគាត់មានការយល់ដឹងច្រើនហើយដូចជាការកំណែទម្រង់នេះក៏ជាកាតព្វកិច្ចមួយសំខាន់ដែររបស់រដ្ឋាភិបាលបើសិនជាយើងចំណាយពេលជួបគ្នាច្រើនពេកប៉ុន្តែយើងមិនបានធ្វើការកំណែទម្រង់នោះវាក៏អាចប៉ះពាល់ដែរបើសិនជាការបោះឆ្នោតដោយសេរីនិងយុត្តិធម៌មកដល់នោះយើងនៅជាប្រិយភាពនឹងជួបប្រទះនៅភាពគ្រោះថ្នាក់បាទអរគុណលោកដិតមាសនេះចង់ងាកទៅលោកដិតឡើងបង្ហាញដោយលោកដិតមាសនេះបានមានប្រសាសន៍អញ្ចឹងថាជាបរិបទឥឡូវហ្នឹងគឺមានការចេះដឹងច្រើនណាស់មិនដូចទសវត្ស80 90ទេអញ្ចឹងចំណុចទាំងអស់នេះហាក់បីដូចជារដ្ឋាភិបាលមិនដើរទាន់ទៅនឹងការយល់ដឹងរបស់ប្រជាពលរដ្ឋដែលមិនដឹកនាំសង្គមឲ្យមានជាសង្គមស៊ីវិល័យបានចេះដឹងបានចំណុចត្រង់ហ្នឹងតើចង់បញ្ជាក់ថារដ្ឋាភិបាលអសមត្ថភាពឬក៏ការយល់ដឹងមានកម្រិតទេលោកដិតឡើងមកឲ្យដល់ដឹកនាំបែបនេះបាទតាមពិតទៅគឺការក្នុងគំនិតរបស់គាត់អត់កែប្រែ
ហើយឲ្យវិវត្តទៅតាមការវិវត្តរបស់សង្គមបាទដោយសារយើងទៅមុខតិចមែនទេបាទគឺអាដែលគាត់នៅប្រៀបជាថាពិនិត្យចាស់បាទហើយគាត់ពិនិត្យចាស់នេះគឺគាត់ប្រើប្រាស់អំណាចហ្នឹងដើម្បីរកផលប្រយោជន៍របស់ខ្លួនគាត់ហើយយកអំណាចទៅការពារផលប្រយោជន៍ហ្នឹងហើយទៅរកផលប្រយោជន៍ថែមទៀតបាទដល់ហើយគឺមិនទៅបានចង់អារម្មណ៍ទៅលើតែសុខុមាលភាពដែលជាភាពរស់នៅរបស់ប្រជាពលរដ្ឋមានសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋទេបាទចា៎បាទអរគុណច្រើនលោកមនិតទាំងពីរខ្ញុំសោកស្ដាយលោកនៅឡើងបង្ហាញដោយសារទូរស័ព្ទរអាក់រអួលលោកមិនមានឱកាសបកស្រាយច្រើនលើប្រធានបទនេះហើយពិសេសសូមអរគុណអ្នកស្ដាប់ទាំងអស់គ្នាដែលព្យាយាមតែមកខាងយើងមិនច្រើនភ្ជាប់ទូរស័ព្ទប៉ុន្តែយើងបញ្ហាបច្ចេកទេសមិនអាចភ្ជាប់ទូរស័ព្ទរលូនទៅបានហើយលោកនាងមិនមានឱកាសសួរមកវិក្កាមិនយើងទាំងពីរទេខ្ញុំជាថ្មីមកទៀតសូមអរគុណលោកវិក្កាមិនទាំងពីរនិងអ្នកស្ដាប់ទាំងអស់ខ្ញុំបាទទីនសាការីយ៉ានិងសហការីសូមអរគុណនិងសូមជម្រាបលាបាទ